បផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនចិត្តបុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់រាត្រីថ្ងៃសុក្រ7កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ដែលត្រូវនៅថ្ងៃទី12ខែកក្កដាគ្រិស្តសករាជ2024បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅសមាជិកនៃក្រុមគ្រួសារត្រកូលហ៊ុនពាក់ព័ន្ធសម្ព័ន្ធក្រុមហ៊ុនចិនឈ្មោះ Huy Won Group រកស៊ីឆោបោកតាមអនឡាញយុវជនបន្តរំលឹកខួបនៃហេតុការណ៍បដិវត្តកែមលីគណៈរដ្ឋាភិបាលចោទពួកគេថាធ្វើដើម្បីកេងចំណេញនយោបាយព្រះសង្ឃនិងពលរដ្ឋខ្មែរនៅក្រៅប្រទេសធ្វើយុទ្ធនាការទាមទាររដ្ឋាភិបាលដោះលែងសកម្មជនបរិស្ថានបាទនារីត្រីនេះនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីយើងនឹងរៀបចំការជជែកពិភាក្សាមួយដ៏ពិសេសសម្រាប់ឧទ្ទិសដល់លោកបណ្ឌិតកែមលីរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទវុតស៊ូមជូនព័ត៌មានទាំងនេះពិសាបាទលោកអ្នកនាងកញ្ញាជាទីមេត្រីដែលលោកអ្នកនាងជ្រាបទេថាក្រមគ្រួសារត្រកូលហ៊ុនដែលកំពុងតែត្រួតត្រាកម្ពុជាទាំងផ្នែកនយោបាយនិងសេដ្ឋកិច្ចនោះមានជាប់ពាក់ព័ន្ធនឹងអូក្រិតកម្មអនឡាញដ៏ធំក្នុងតំបន់អាស៊ីអាគ្នេយ៍ក្រុមហ៊ុនវិភាគទិន្នន័យដ៏ធំមួយនៅចក្រភពអង់គ្លេសរកឃើញថាត្រកូលហ៊ុនជាប់ពាក់ព័ន្ធនឹងសម្ព័ន្ធក្រុមហ៊ុនចិនមួយឈ្មោះ Huy Won Group ដែលរកស៊ីខាងផលិតកម្មវិធីទីផ្សារឈ្មោះ Huy Won Guarantee សម្រាប់អតិថិជនឈរបោកតាមអនឡាញប្រើប្រាស់សម្រាប់លាងលុយកខ្វក់ក្នុងទំហំទឹកប្រាក់រហូតទៅដល់រាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងទស្សនាវីដេអូខ្លីមួយអំពីរឿងនេះតកូលហ៊ុនពាក់ព័ន្ធនឹងសម្ព័ន្ធក្រុមហ៊ុនចិន Huy Won Group រកស៊ីឈរបោកតាមអនឡាញក្រុមហ៊ុនវិភាគទិន្នន័យប្រតិបត្តិការកុំព្យូទ័រប្រព័ន្ធបច្ចេកវិទ្យាឈ្មោះ Elliptic ដែលមានមូលដ្ឋាននៅទីក្រុងឡុងចក្រភពអង់គ្លេសរកឃើញថាកម្មវិធីទីផ្សារអនឡាញឈ្មោះ Huy Won Guarantee បង្កើតឡើងដោយសម្ព័ន្ធក្រុមហ៊ុនចិននៅកម្ពុជាឈ្មោះ Huy Won Group កំពុងត្រូវបានក្រុមអ្នករកស៊ីឈរបោកតាមអនឡាញប្រើប្រាស់យ៉ាងទូលំទូលាយក្នុងតំបន់អាស៊ីអាគ្នេយ៍រួមទាំងកម្ពុជាផងកម្មវិធីនេះអនុញ្ញាតឲ្យក្រុមអ្នករកស៊ីឈរបោកតាមអនឡាញប្រើប្រាស់នៅទិន្នន័យបច្ចេកវិទ្យានិងសេវាកម្មលាងលុយកខ្វក់យ៉ាងហោចណាស់ទឹកប្រាក់ជាង 11,000 លានដុល្លារត្រូវបានគៀចរាចរតាមរយៈកម្មវិធីនេះបើតាមក្រុមហ៊ុន Elliptic កម្មវិធីទីផ្សារអនឡាញឈ្មោះ Huy Won Guarantee គឺជាផ្នែកមួយរបស់សម្ព័ន្ធក្រុមហ៊ុនចិនឈ្មោះ Huy Won Group ដែលក្រុមហ៊ុននេះមានជាប់ពាក់ព័ន្ធនឹងត្រកូលហ៊ុនក្រុមហ៊ុន Huy Won Group ប្រតិបត្តិការអាជីវកម្មទូទាត់និងបដូរប្រាក់ឈ្មោះ Huy Won Pay នឹងមានផលប្រយោជន៍អាជីវកម្មក្នុងវិស័យធានារ៉ាប់រងអាកាសចរនិងអចលនទ្រព្យបងប្អូនជីដូនមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតគឺលោកហ៊ុនតូគឺជានាយកមួយរូបនៃក្រុមហ៊ុន Huy Won Pay លោកហ៊ុនតូធ្លាប់ត្រូវបានគេរាយការណ៍ថាជាជនសង្ស័យជួញដូរអាភៀននិងយ៉ាងលុយកខ្វក់នៅប្រទេសអូស្ត្រាលីជាប់ពាក់ព័ន្ធនឹងក្រុមអូក្រិតជនចិននិងទីតាំងប្រព្រឹត្តអំពើឆបោកតាមអនឡាញមួយកន្លែងការស្រាវជ្រាវរបស់ក្រុមហ៊ុន Elliptic ក៏រកឃើញដែរថាអាជីវកម្មមួយទៀតរបស់ក្រុមហ៊ុន Huy Won ពាក់ព័ន្ធយ៉ាងសកម្មនឹងប្រាក់ចំណេញបានមកពីការលាងលុយកខ្វក់ពីការឆបោកតាមអនឡាញជុំវិញពិភពលោកក្រុមអ្នកឆោបោកតាមអនឡាញបង្កើនទំនាក់ទំនងคล้ายๆជាមួយជនរងគ្រោះដោយអូសទាញពួកគេឲ្យដាក់លុយវិនិយោគក្នុងគម្រោងវិនិយោគคล้ายๆបង្កើនទំនាក់ទំនងជិតស្និទ្ធជាមួយក្រុមគ្រួសារជនរងគ្រោះស្នេហាបោកប្រាស់និងជំរិតយកប្រាក់តាមរូបភាពគម្រាមកំហែងផ្លូវភេទជាដើមបាទលោកនាងកញ្ញាជាទីមេត្រីតកតងនឹងរឿងនេះដែរអ្នកខ្លាំមើលលើកឡើងថាដើម្បីបញ្ជាផលប៉ះពាល់អក្រក់លើកម្ពុជារដ្ឋាភិបាលត្រូវចាត់វិធានការដោយគ្មានការយោគយល់ចំពោះអ្នកជាប់ពាក់ព័ន្ធនិងអក្រកម្មឆោបោកតាមអនឡាញទោះអ្នកនោះមានឋានៈឬបាក់ពួកធំយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃអះអាងថាអ្នកដែលប្រព្រឹត្តខុសច្បាប់ទោះមានខ្សែស្រឡាយឬអត់ពលបែបណាក៏ដោយក៏ពួកគេប្រឈមមុខនឹងផ្លូវច្បាប់ដែរបាទលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់កញ្ញាខាន់លក្ខណានៅពេលបន្តិចទៀតនេះក៏ប៉ុន្តែជាបន្តទៅទៀតនេះលោកសេចបណ្ឌិតមានសេចក្តីរាយការណ៍ព័ត៌មានមួយទាក់ទងទៅនឹងក្រមយុវជននិងព្រះសង្ឃនៅក្នុងនិងក្រៅប្រទេសលើកឡើងថាពួកគាត់នឹងនៅតែបន្តធ្វើគូបរំលឹកករណីឃាតកម្មលោកបណ្ឌិតកែមលីនៅឆ្នាំនេះនិងឆ្នាំក្រោយៗទៀតដដែលដើម្បីរំលឹកពីវីរភាពរបស់លោកនិងស្នើដល់តុលាការឲ្យបន្តស៊ើបអង្កេតស្វែងរកឃាតករពិតយកទៅផ្តន្ទាទោសការលើកឡើងនេះក្រោយពេលប្អូនប្រុសលោកបណ្ឌិតកែមលីនិងយុវជនមួយចំនួនដែលចុះចូលទៅបម្រើប្រយោជន៍នយោបាយនៃក្រមគ្រួសារត្រកូលហ៊ុនបានចោទប្រកាន់អ្នកគោរពស្រឡាញ់លោកបណ្ឌិតកែមលីថាជាការរៀបចំពិធីរំលឹកគូបឃាតកម្មបណ្ឌិតកែមលីនេះជាការកេងចំណេញនយោបាយបាទលោកសេចក្តីបណ្ឌិតពីរដ្ឋធានី Washington
បើទោះបីជាលោកបណ្ឌិតកែមលីបានបាត់បង់ជីវិតដោយអំពើឃាតកម្មអស់រយៈពេល8ឆ្នាំមកហើយក្តីក៏ក្រុមយុវជនដែលជាកូនសិស្សរបស់លោករួមទាំងមន្ត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋកម្ពុជានៅតែបន្តធ្វើពិធីបុណ្យរំលឹកនិងទាមទាររកយុត្តិធម៌ពិតប្រាកដបណ្ដាញយុវជនសកលប្រចាំប្រទេសថៃលោកអែមពិសិដ្ឋប្រាប់បទសួរអស៊ីស្រីនៅថ្ងៃទី12កក្កដាថាសកម្មជននិងពលរដ្ឋបានបន្តធ្វើពិធីបុណ្យរំលឹកវិញ្ញាណក្ខន្ធបណ្ឌិតកែមលីដល់ថ្ងៃទី14ខែកក្កដាខាងមុខលោកបន្តថាការធ្វើពិធីបុណ្យរំលឹកបែបព្រះពុទ្ធសាសនានេះគឺចេញមកពីការនឹករលឹកនិងគោរពដល់វីរភាពលោកបណ្ឌិតកែមលីដែលបានឆក់យកបេះដូងពលរដ្ឋគ្រប់រូបមិនមែនជាការកេងចំណេញនយោបាយដោយការវាយប្រហារមួយចំនួននោះឡើយដូច្នេះហើយពួកគេទាំងអស់ហ្នឹងសុទ្ធសឹងតែជាអ្នកមានគេហៅថាមុខមាត់បន្តិចបន្តួចដើម្បីលើកកម្ពស់ខ្លួនឯងដើម្បីឲ្យគេហៅថាធ្វើអ្វីដើម្បីជាផលប្រយោជន៍ខ្លួនឯងអញ្ចឹងបងដល់ពេលហ្នឹងទៅគាត់លើចំណុចហ្នឹងមកគឺបានន័យថាគាត់គឺជាមនុស្សរបស់គេទៅហើយអញ្ចឹងគឺគាត់បានចោទទៅលើគេហៅថាការមិនពេញចិត្តដែលបានឃើញពួកយើងធ្វើគេហៅថាពិធីហ្នឹងគឺពួកគេមិនពេញចិត្តទេបងអញ្ចឹងគឺចោទទៅលើផ្នែកនយោបាយខាងហ្នឹងអញ្ចឹងបងចំណាយព្រះសង្ឃគង់នៅវត្តក្នុងខេត្តបាត់ដំបងសូមមិនបញ្ចេញឈ្មោះដោយបារម្ភពីសុវត្ថិភាពមានធរៈដឹកការថាក្រោយពីបានចូលរួមពិធីរំលឹកខួបករណីឃាតកម្មលោកបណ្ឌិតកែមលីកាលពីថ្ងៃទី10កក្កដាព្រះអង្គបានទទួលការធ្វើទុកបុកម្នេញពីសំណាក់ចៅអធិការអាជ្ញាធរនិងការលាបពណ៌ពីក្រមយុវជនដែលចុះចូលជាមួយនឹងរដ្ឋាភិបាលថាធ្វើឡើងក្រោមរូបភាពប្រឆាំងនឹងរដ្ឋាភិបាលទៅវិញជាពិសេសសម្រាប់គាត់មិនចង់មានទេអញ្ចឹងប្រហែលជាពួកគាត់គិតថាសកម្មភាពទាំងអស់ហ្នឹងធ្វើទៅធ្វើឲ្យមហាជនគាត់នឹកឃើញឬក៏គាត់ឈឺចាំជាមួយនឹងអាជ្ញាធរសម្រាប់ជនរងគ្រោះអញ្ចឹងគាត់មិនចង់ឲ្យសកម្មភាពទាំងអស់ហ្នឹងកើតឡើងឬក៏បង្ហាញចេញលើសង្គមដើម្បីឲ្យមហាជនបានដឹងទេព្រោះប្រកាសណាតាមមហាជនគាត់ដឹងគាត់នឹងវាតម្លៃទៅលើសមាការឬក៏ភាពយុត្តិធម៌នៅប្រទេសកម្ពុជារបស់យើងភាពកំសោយនៃការដឹកនាំរបស់យើងអញ្ចឹងហើយបានពួកគាត់ចេះតែព្យាយាមយាយីពួកយើងមិនឲ្យធ្វើសកម្មភាពទាំងអស់ហ្នឹងកើតឡើងការថ្លែងបែបនេះធ្វើឡើងបន្ទាប់ពីប្អូនប្រុសបណ្ឌិតកែមលីគឺលោកកែមរិទ្ធិសិទ្ធិនិងក្រុមយុវជនមួយចំនួនដែលបានចុះចូលជាមួយរដ្ឋាភិបាលនិងហាងថាជាកូនសិស្សលោកបណ្ឌិតកែមលីបានចេញមកអំពាវនាវឲ្យឈប់យកឈ្មោះបណ្ឌិតកែមលីទៅកេងចំណេញឬវាយប្រហារគណបកប្រជាជនកម្ពុជាដែលជាអ្នកជួយឧបត្ថម្ភដល់ការរៀបចំពិធីបុណ្យរំលឹកខួបឃាតកម្មលោកបណ្ឌិតកែមលីក៏ប៉ុន្តែប្អូនប្រុសបង្កើតលោកបណ្ឌិតកែមលីគឺលោកកែមរិទ្ធិសិទ្ធិនេះហើយដែលធ្លាប់យកឈ្មោះបណ្ឌិតកែមលីយកទៅប្រើប្រាស់ដើម្បីបង្កើតគណបកនយោបាយកាលពីឆ្នាំ2018ដោយដាក់ឈ្មោះលោកកែមលីប៉ុន្តែក្រោយពីបានចុះចូលជាមួយនឹងគណបកប្រជាជនកម្ពុជាមកលោកកែមរិទ្ធិសិទ្ធិបានចេញមុខការពីរដ្ឋាភិបាលបន្ទាប់ពីមានការលើកឡើងថាករណីឃាតកម្មលើបងប្រុសរបស់លោកមានជាប់ពាក់ព័ន្ធនឹងមេរងងំគណបកកណ្ដាលអំណាចលើកពីនេះទៀតលោកថែមទាំងអគុណលោកហ៊ុនសែនដែលបានឧបត្ថម្ភប្រាក់មួយចំនួនដើម្បីធ្វើបុណ្យសពរបស់បងប្រុសរបស់លោកចំណែកអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ានបូណាក៏បានចេញមុខសារទៅកាន់យុវជនឲ្យបញ្ឈប់សកម្មភាពយកសពលោកមនិតកែមលីធ្វើជាអាជីវកម្មផងដែរទោះយ៉ាងណាក្តីពលរដ្ឋមួយចំនួនបានបញ្ចេញប្រតិកម្មជាបន្តបន្ទាប់ថាលុយរបស់លោកហ៊ុនសែនអាចមានតម្លៃសម្រាប់តែលោកកែមរិទ្ធិសិទ្ធិនិងយុវជនដែលចុះចូលរដ្ឋាភិបាលប៉ុន្តែលុយរបស់លោកហ៊ុនសែនមិនអាចទិញកិត្តិយសរបស់បណ្ឌិតកែមលីដែលពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសគោរពស្រឡាញ់និងចាត់ទុកលោកជាវីរៈបុរសនោះឡើយតើតើនៅរឿងនេះនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសមាតមានប្រសាសន៍ថាការធ្វើពិធីបុណ្យរំលឹកមរណភាពនរណាម្នាក់គឺជាការបង្ហាញក្តីនឹករលឹកនិងការគោរពតាមបែបប្រពៃណីមិនពាក់ព័ន្ធនឹងរឿងនយោបាយនោះឡើយការយល់ឃើញមនុស្សម្នាក់ម្នាក់ទស្សនៈមួយយល់ឃើញមួយប៉ុន្តែយើងជាសង្គមស៊ីវិលយើងធ្វើអ្វីគឺយើងត្រូវការសមត្ថភាពឲ្យបានយុត្តិធម៌ដែលករណីលោកបណ្ឌិតកែមលីដែលអង្គការសង្គមស៊ីវិលទាមទារគឺដើម្បីធានាយុត្តិធម៌ពេញលេញសម្រាប់លោកបណ្ឌិតកែមលីទៅប៉ុណ្ណោះបាទហើយក៏ដូចជាធានានូវយុត្តិធម៌នៅក្នុងសង្គមទេបាទគឺយើងទាមទារអ្វីដែលយើងមើលទៅហើយដែលតឡាការកំពុងតែដំណើរការនឹងថាអត់មានតទាអីដែលជាការសមសម័យទេជារៀងរាល់ឆ្នាំប្រសង់យុវជននិងប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដូចជានៅប្រទេសថៃកូរ៉េខាងត្បូងជប៉ុនអូស្ត្រាលីអាមេរិកកាណាដាអឺរ៉ុបតែងតែជួបជុំគ្នារៀបចំពិធីបុណ្យរំលឹកខួបនៃអំពើឃាតកម្មបាញ់សម្លាប់លោកបណ្ឌិតកែមលីនិងតែងតែផ្ញើសារទាមទាររដ្ឋាភិបាលលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតស្វែងរកឃាតករពិតនិងអ្នកពាក់ព័ន្ធយកមកផ្ដន់ទោសទៅតាមច្បាប់ដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោននៅនាងកញ្ញាជាទីមេត្រីលោកបណ្ឌិតកែមលីធ្លាប់ធ្វើជាវិក្កមិនមួយរូបដែលមានទស្សនៈវិស័យវែងឆ្ងាយការវិភាគស្ថានភាពទុកជាមួយរបស់លោកមួយចំនួននៅតែអាចឆ្លុះបញ្ចាំងពីស្ថានភាពបច្ចុប្បន្ននិងអនាគតនៅកម្ពុជាបាទនារីត្រីនេះ
ខ្ញុំបាទនឹងមានរៀបចំនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីស្រីពិសេសមួយឧទ្ទិសដល់លោកបណ្ឌិតកែមលីបាទខ្ញុំបាទនឹងសម្របសម្រួលវិទ្យានេះដោយមានការចូលរួមពីវិក្កាមកិត្តិយសគឺលោកបណ្ឌិតកែមលីតាមរយៈខ្សែវីដេអូដកស្រង់ចេញពីវិទ្យាអ្នកស្ដាប់នានាដែលលោកធ្លាប់ធ្វើជាវិក្កាមគ្រាដែលលោកនៅមានជីវិតនៅឡើយតើលោកបណ្ឌិតកែមលីធ្លាប់ផ្ដល់ការវិភាគបែបណាតាក់ទងទៅនឹងបញ្ហាសំខាន់មួយចំនួនដូចជាបញ្ហាភ្លើងអគ្គិសនីបញ្ហាដីសម្បត្តិសេដ្ឋកិច្ចបញ្ហាព្រំដែននិងទឹកដីកម្ពុជាក្រោមជាដើមតើលោកបណ្ឌិតកែមលីធ្លាប់មានទស្សនៈបែបណាចំពោះការត្រៀមផ្ទេតំណែងនាយករដ្ឋមន្ត្រីពីលោកហ៊ុនសែនទៅឲ្យលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកនេះសូមអញ្ជើញលោកនាងរងចាំតាមដានជួបលោកបណ្ឌិតកែមលីក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលលោកនឹងធ្វើជាវិក្កាមកិត្តិយសតាមរយៈខ្សែវីដេអូផ្សេងដែលលោកធ្លាប់ធ្វើជាវិក្កាមកន្លងមកនេះពេលបន្តិចទៀតនេះបាទសូមអរគុណបាទតកតងទៅនឹងប្រតិកម្មរបស់ប្រជាពលរដ្ឋខ្មែរនៅទូទាំងពិភពលោកទៅនឹងការចាប់ខ្លួនដាក់ពន្ធនាគារចាប់យុវជនទាំង5រូបនៃមេដាធម្មជាតិដាក់ពន្ធនាគារវិញម្ដងព្រះសង្ឃនិងពលរដ្ឋខ្មែរនៅក្រៅប្រទេសរួមមានសហរដ្ឋអាមេរិកកាណាដានិងប្រទេសមួយចំនួននៅក្នុងសហភាពអឺរ៉ុបថ្កោលទោសចំពោះការប្រើអំពើហិង្សាយ៉ាងកំរោលទៅលើសកម្មជនបរិស្ថានទាំង5នាក់ដែលត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារឆ្ងាយដាច់ដោយឡែកពីគ្នាបន្ថែមពីនេះពួកគេចាត់ទុកទង្វើរបស់រដ្ឋាភិបាលនៃក្រមគ្រួសារត្រកូលហ៊ុនថាជាអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងទាមទារឲ្យតុលាការនេះទម្លាក់ចោលការចោទប្រកាន់និងដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញបាទលោកប្រាជ័យមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងពីរដ្ឋធានី Washington ការប្រំទាតសកម្មជនបរិស្ថានវិក្កាមិញ5នាក់បណ្ដាលឲ្យមានប្រតិកម្មជាបន្តបន្ទាប់ពីសហគមន៍ខ្មែរនៅក្រៅប្រទេសក្រុមអង្គការជាតិអន្តរជាតិនិងរដ្ឋាភិបាលប្រទេសប្រជាធិបតេយ្យជាច្រើនទៀតនៅលើចំណាត់ការរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតស្ត្រីខ្មែរម្នាក់ដែលរស់នៅប្រទេសបារាំងជាង50ឆ្នាំអ្នកស្រីមូសុខឹមមានប្រសាសន៍ប្រាប់វិទ្យុអាស៊ីសេរីដោយហួសចិត្តថាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដែលបានទៅសិក្សារៀនសូត្រខ្ពស់នៅប្រទេសលោកសេរីមិនគួរដឹកនាំប្រទេសតាមបែបផ្តាច់ការដោយឪពុករបស់លោកគឺលោកហ៊ុនសែននោះឡើយអ្នកស្រីចោទជាសំណួរថាតើទាំងរឿងនេះបានចំណេញអ្វីខ្លះដល់ប្រទេសជាតិព្រោះអ្នកដែលបានឃើញពីទស្សនវិជ្ជាកម្រោលរបស់អាជ្ញាធរបែបនេះមិនអាចនៅស្ងៀមបានឡើយខ្ញុំចង់សួរនាយករដ្ឋមន្ត្រីចង់ឈ្នះចង់ចាញ់អីគ្នាស្លូតត្រង់គ្នាតាមតាការពារបរិស្ថានសោះហ្នឹងឥឡូវហ្នឹងមកពិភពលោកគេគេតែឃើញរូបថតអស់ហ្នឹងអត់មានអ្នកណាបើខ្មែរអត់មានអ្នកណាទ្រាំបានទេធ្វើអញ្ចឹងទៅបង្ខំស្រុកខ្មែរទាំងហួសហើយមានអ្នកណាគេហ៊ានទៅលេងស្រុកខ្មែរទៀតក៏អង្គប្អិនបើយើងធ្វើសាហាវយ៉ាងហ្នឹងពេលដែលអាកូនធ្វើបាបរាសធ្វើបាបអីណាអត់មានគេឃើញអត់មានអីទេសម័យនេះជាសម័យអ៊ីនធឺណិតទៅហើយធ្វើទៅមកពិភពលោកគេឃើញបាក់អស់ណាហើយចុះអត់ចេះខ្មាស់គេទេចំណាយព្រះដេចព្រះគុណលួនសវ័តដែលភៀសព្រះកាយទៅរស់នៅប្រទេសស្វីសដោយសារអាជ្ញាធរកម្ពុជាយាយីតាមចាប់ព្រះអង្គមានធរណីការថាប្រទេសកម្ពុជាក្រោមការដឹកនាំរបស់ត្រកូលហ៊ុនពលរដ្ឋខ្មែររួមមានសកម្មជនសង្គមបរិស្ថាននិងគណបកប្រជាឆាំងនឹងត្រូវរងគ្រោះជាបន្តបន្ទាប់ដោយការចាប់ដាក់ពន្ធនាគារដោយសារការតវ៉ាបាត់បង់ដីធ្លីផ្ទះសម្បែងនិងកិច្ចការពារបរិស្ថានជាដើមការចាប់ខ្លួនសកម្មជនបរិស្ថានគឺជាការឆ្លោះបញ្ចាំងឲ្យឃើញអំពីអំពើអសិលធម៌អគុណធម៌អមនុស្សធម៌ហើយវាជាអំពើធ្វើឃាតប្រព្រឹត្តយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាហើយមួយទៀតគឺវាហាក់បីដូចជាមិនត្រឹមតែរំលោភទៅលើសិទ្ធិមនុស្សសិទ្ធិនយោបាយហើយក្នុងនោះគឺរំលោភលើច្បាប់រដ្ឋធម្មនុញ្ញប៉ុណ្ណោះទេវារំលោភទៅលើច្បាប់នៃអន្តរជាតិនៃមនុស្សជាតិហើយនឹងរំលោភទៅលើច្បាប់សាសនាផងដែរកាលពីថ្ងៃទី2ខែកក្កដាកន្លងទៅតុលាការដែលក្រុមអធិបតីនយោបាយរបស់មេដឹកនាំត្រកូលហ៊ុនបានកាត់ទោសស្ថាបនិកនិងយុវជនបរិស្ថានចំនួន10នាក់ឲ្យជាប់ពន្ធនាគារពី6ទៅ8ឆ្នាំពីបទប្រមាថព្រះមហាក្សត្រនិងរួមគំនិតក្បត់ដោយសារសកម្មភាពទាមទាររដ្ឋាភិបាលការពារបរិស្ថាននិងសុខុមាលភាពសាធារណៈក្នុងចំណោម10នាក់នោះមានយុវជនចលនាមេដាធម្មជាតិ5នាក់គឺលោកថនរដ្ឋាលោកយឹមលឹងហ៊ីលោកលីច័ន្ទដារាវុធកញ្ញាឡុងគុនធានិងកញ្ញាភួនកែវរស្មីត្រូវបានកងកម្លាំងរដ្ឋាភិបាលចាប់ខ្លួនទាំងកំរោលនៅមុខតុលាការនិងតាមដងផ្លូវហើយបានបញ្ជូនទៅឃុំឃាំងនៅពន្ធនាគារតាមខេត្តផ្សេងៗគ្នាប្រធានអង្គការខ្មែរអាមេរិកកាំងដើម្បីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហៅកាត់ថាការ៉ាត់លោកយ៉បកឹមតឹងមានប្រសាសន៍ប្រាប់វិទ្យុអាស៊ីសេរីថាការប្រន់ទាទោសកម្មជនបរិស្ថានទាំង5នាក់នេះមិនត្រឹមតែធ្វើឲ្យកម្ពុជាមានភាពអាម៉ាស់លើឆាកអន្តរជាតិប៉ុណ្ណោះទេគឺវានាំឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិផងដែរបាទពីពួកខ្ញុំសូមអំពាវនាវឲ្យរដ្ឋាភិបាលដោះលែងពួកនោះឲ្យពួកនោះមានសិទ្ធិបញ្ចេញមតិដែលគេមិនសប្បាយចិត្តពីរឿងក
ិច្ចការក្នុងប្រទេសខ្លះពីព្រោះបើមិនចឹងទេនេះថាធ្វើឲ្យអន្តរជាតិមិនសប្បាយចិត្តហើយដល់ពេលទៅធ្វើឲ្យប្រទេសយើងពិបាករស់ជីវិតជាមួយប្រទេសផ្សេងៗទៀតដោយសារគេឃើញថារដ្ឋាភិបាលយើងនេះថាមិនគោរពសិទ្ធិមនុស្សឲ្យចំត្រូវចំណែកពលរដ្ឋខ្មែរម្នាក់ទៀតរស់នៅទីក្រុងម៉ុងរីអាល់ប្រទេសកាណាដាលោកពុតវណ្ណរិនមានប្រសាសន៍ថាបើទោះជាលោកមករស់នៅក្រៅប្រទេសជាង40ឆ្នាំក៏ដោយក៏លោកនៅតែគិតគូរអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋខ្មែរក្នុងប្រទេសជានិច្ចលោកបញ្ចេញប្រតិកម្មថាការកាត់ទោសសកម្មជនការពារបរិស្ថានទាំងនេះគឺជាអំពើអយុត្តិធម៌បំផុតនិងជាការបំបាក់ស្មារតីយុវជនផ្សេងៗទៀតក៏មកជឿឆ្អើរឿងបរិស្ថាននិងសង្គមជាតិផងដែរខ្ញុំយើងសូមឲ្យរបបហ៊ុនសែនរបបហ៊ុនសែនតពុះអ្វីនេះបោះលែងពួកគាត់ដោយអត់លក្ខខណ្ឌការដាក់ទោសដាក់ពន្ធនាគារពី6ទៅ8ឆ្នាំហើយជាពិសេសយកគាត់ទៅដាក់ចំណាយផ្សេងៗគ្នាដាក់ឆ្ងាយប្រជាវិទ្យាធ្វើឲ្យមានការពិបាកនៅដល់ក្រុមគូសាគាត់ហើយយើងឃើញថាការកាត់យុវជនរបស់ផងទៀតនេះគឺថាហាយទៅផ្សាយជាបដិឆាគេបាទក្រៅតែពីពលរដ្ឋខ្មែរនៅក្រៅប្រទេសអំពីវិញរដ្ឋាភិបាលលោកហ៊ុនម៉ាណែតដោះលែងសកម្មជនបរិស្ថានសកម្មជនសង្គមនិងអ្នកនយោបាយទាំងអស់ដែលអត់លក្ខខណ្ឌមកសហគមន៍អន្តរជាតិរួមមានប្រទេសសេរីជាច្រើនដូចជាសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីជប៉ុននិងបណ្ដាប្រទេសជាច្រើនទៀតនៅសហភាពអឺរ៉ុបព្រមទាំងក្រុមអង្គការអន្តរជាតិជាច្រើនទៀតក៏បានថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនម៉ាណែតជាបន្តបន្ទាប់ដែលផ្ដន្ទាទោសសកម្មជនបរិស្ថាន5នាក់ចុងក្រោយនេះឲ្យជាប់ពន្ធនាគារទាំងអយុត្តិធម៌ពលរដ្ឋខ្មែរម្នាក់ទៀតនៅប្រទេសស្វីសលោកឆេងកំថៃប្រាប់វិទ្យុអាស៊ីសេរីថាលោកតែងតែតាមដានព័ត៌មានជាប់ជានិច្ចអំពីស្ថានភាពនយោបាយនៅកម្ពុជាលោកបន្តថាលោករំខានចិត្តពេកមិនហ៊ានមើលវីដេអូផ្សព្វផ្សាយនោះចាប់ទេព្រោះទង្វើរបស់សមាជិកចាប់សកម្មជនបរិស្ថានមានភាពយងខ្នងជាពន់ពេកខ្ញុំបានឃើញវីដេអូនៅក្នុង Facebook និងនៅក្នុងការគេប្រហងហ្នឹងហើយខ្ញុំឃើញទៅវាអយុត្តិធម៌ពេកខ្ញុំមើលអត់ដល់ចាប់ទេដល់ឲ្យសំណុំពរថាធ្វើម៉េចឲ្យខ្មែរស្រឡាញ់ខ្មែរកុំឲ្យមានការចោទប្រកាន់ដោយអយុត្តិធម៌យ៉ាងនេះវាប្រៃផ្សាយពេកហើយព្រោះយើងធ្វើបាបខ្មែរនិងខ្មែរវាបែកបាក់តាមពីគ្នាណាពលរដ្ឋខ្មែរនៅក្រៅប្រទេសឲ្យដឹងបន្ថែមថាបើទោះជាពួកគាត់រស់មានសេចក្តីសុខសុភមង្គលនិងមានអ្វីៗគ្រប់យ៉ាងក៏ដោយក៏ពួកគេមិនដែលភ្លេចប្រទេសកំណើតរបស់ខ្លួននោះទេជាពិសេសគឺចង់ឲ្យប្រទេសជាតិរីកចម្រើនពិតប្រាកដដោយប្រទេសពួកគេកំពុងរស់នៅបច្ចុប្បន្នក៏ប៉ុន្តែផ្ទុយទៅវិញអស់រយៈពេលជាង4ទសវត្សរ៍មកហើយដែលអតីតនាយករដ្ឋមន្ត្រីហ៊ុនសែននិងនាយករដ្ឋមន្ត្រីបច្ចុប្បន្នជាកូនប្រុសគឺលោកហ៊ុនម៉ាណែតបានគ្រប់គ្រងប្រទេសដោយប្រើកណ្ដាប់ដៃដែកប្រើអំពើហិង្សាបំផិតបំភ័យនិងប្រើប្រាស់ប្រព័ន្ធតុលាការជាអាវុធដើម្បីបង្ក្រាបយ៉ាងឃោរឃៅលើសកម្មជនបរិស្ថានអហិង្សាអ្នករិះគន់អ្នកកសិកម្មឯករាជ្យសកម្មជនសហជីពនិងអ្នកនយោបាយបកប្រឆាំងជាដើមខ្ញុំប្រជាវត្តជូអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីការបន្តធ្វើទណ្ឌកម្មទៅលើជនស្លូតត្រង់ខ្មែរជាពិសេសទៅលើក្រុមយុវជនការពារបរិស្ថាននេះពេលថ្មីៗនេះបានពញាក់ស្មារតីជនជាតិខ្មែរនៅទូទាំងពិភពលោកឲ្យនាំគ្នាងើបឡើងបន្ថែមទៀតដើម្បីតតាំងនឹងអំណាចនៃក្រុមគ្រួសារត្រកូលហ៊ុននេះក្រៅតែពីការបញ្ចេញមតិយោបល់ទស្សនៈរបស់ពួកគាត់អ្នកខ្លះនឹងគឺចេញសកម្មភាពតែម្ដងគឺបានទៅស្កាត់ជួបជាមួយនឹងតំណាងរាជឬមួយក៏ប្រតិភិនៅតាមប្រទេសឬមួយតំបន់ដែលខ្លួនរស់នៅនឹងដើម្បីរាយការណ៍ប្រាប់ពួកគេផ្ទាល់ដើម្បីឲ្យចាត់សកម្មវិធានការតែម្ដងបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសុភីផ្ទាល់មួយជាមួយនឹងយុវជនមួយរូបដែលជាសមាជិកនៃបណ្ដាយុវជនកម្ពុជាសកលគឺប៊ុនរងជំរាបសួរបាទបាទជំរាបសួរបាទប៊ុនរងពីម្សិលមិញនេះខ្ញុំបានដឹងថាប៊ុនរងនឹងបានទៅដល់ការិយាល័យនៃព្រឹទ្ធសភាប្រចាំរដ្ឋ Rhode Island ទីតាំងដែលប៊ុនរងនៅនឹងអាចរៀបរាប់មើលតើទៅដល់ការិយាល័យរបស់ព្រឹទ្ធសភានឹងតើមានគោលបំណងបែបណាខ្លះបាទបាទជីតំបងសូមជម្រាបសួរលោកពូហើយសូមជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតាមវិទ្យុអេស៊ីសេរីកាលពីម្សិលមិញហ្នឹងខ្ញុំរួមទាំងចលនាខ្មែរដើម្បីប្រជាធិបតេយ្យដែលមានមិញមួយសហគមន៍ហ្នឹងយើងបានទៅជួបមន្ត្រីការិយាល័យប្រសិទ្ធភាពផ្ទាល់នៃរដ្ឋរបស់យើងហ្នឹងដើម្បីរៀបការអំពីស្ថានភាពបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាក៏ដូចជាបញ្ហាក្តៅមែនតើដោយលោកពូបានរៀបរាប់ខាងមុនហ្នឹងអញ្ចឹងគឺការចាប់សកម្មជនបដិថានហើយយើងក៏បានរៀបរាប់អំពីបញ្ហាការលាងលុយកខ្វក់ឬបញ្ហាផ្សេងៗទូទៅដើម្បីឲ្យប្រសិទ្ធភាពយើងបានដឹងបាទបាទតើគេស្ដាប់ដោយយកចិត្តទុកដាក់ទេហើយតើក្រៅទៅពីរៀបរាប់នឹងមានបានសំណុំពរអីដើម្បីឲ្យគេចាត់វិធានការដែរទីក្មួយបាទគឺគេយកចិត្តទុកដាក់ខ្លាំងមែនតើព្រោះដូចលោកពូនឹងស្រាប់ហើយនៅប្រទេសសហរដ្ឋអាមេរិកនេះយើងជាពលរដ្ឋដែលរស់នៅតាមម្ដងនីមួយៗហ្នឹងពេលដែលយើងទៅជួបអ្នកមុខអ្នកការគេហ្នឹងគឺគេស្វាគមន៍យើងគេទទួលយើងរាក់ទាក់គេស្ដាប់យើងដោយយកចិត្តទុកដាក់ហើយយើងក៏បានប្រាប់ពីផលលំបាកហើយយើងក៏បានធ្វើការសំណុំពរដូចជាខ្ញុំចឹងខ្ញុំបាននិយាយទៅគេផ្ទាល់ថាធ្វើយ៉ាងណាព្រោះគាត់ក៏ពួកអ្នកនៅសហរដ្ឋអាមេរិកនេះគឺជាពិសេសតំណាងរាជរដ្ឋខ្ញុំហ្នឹងក៏គាត់ស្រឡាញ់បរិស្ថានដែរហើយនៅពេលដែលគាត់ឮរឿងរ៉ាវនៃការចាប់សកម្មជនបរិស្ថានខ្ញុំរៀបរាប់ប្រាប់ពួកគាត់ពីដំណើរការតស៊ូបន្តិចបន្តួចរយៈពេលយើងមានរយៈពេល
ដៃនឹងជួបគេយើងរៀបរាប់ពីការតស៊ូរបស់យុវជនបាក់ឋានរហូតដល់មានការចាប់ខ្លួនហើយខ្ញុំស្មានស្នើឲ្យគាត់ថាធ្វើយ៉ាងណាអាចធ្វើយ៉ាងណាអាចកោះហៅមន្ត្រីរបស់ក្រសួងការបរទេសនឹងចេញមកសួរដេញដោលថាបានធ្វើចាប់វិធានការឬមួយក៏បានធ្វើអីខ្លះដល់ប្រទេសកម្ពុជាហើយឬមួយក៏មានការចេញជីធ្វើអីដើម្បីឲ្យប្រទេសកម្ពុជាយើងនឹងបកមកគោរពលទ្ធិប្រជាធិបតេយ្យវិញហើយគាត់ក៏បានយកចិត្តទុកដាក់ហើយខ្ញុំក៏បានប្រាប់ស្នើទៅគាត់ដែរហើយថាយើងហោចណាស់ក៏មានសក្តីខ្លាំងការផ្ទាល់ចេញពីលោកវ៉ៃសហៅដែលជាប្រសិទ្ធភាពរបស់ខ្ញុំនឹងតែតាក់ទងផ្ទាល់ជាមួយនឹងរឿងបាក់ឋានព្រោះរឿងបាក់ឋាននេះគឺជារឿងរបស់គ្នាបើថានយោបាយអ្នកខ្លះមានការភ័យខ្លាចនឹងការអីចឹងទៅប៉ុន្តែបើរឿងបាក់ឋាននេះយើងជាពលរដ្ឋខ្មែរយើងជាពលរដ្ឋទូទាំងសកលលោកយើងមិនមានយើងមិនគួរមានការភ័យខ្លាចអីចឹងខ្ញុំស្នើឲ្យគាត់មានការចេញជា statement ផ្ទាល់របស់លោកវ៉ៃសហៅនឹងតែម្ដងបាទបាទបាទអរគុណបងរំបាទដូចខ្ញុំបានជម្រាបលោកអ្នកនាងកញ្ញាអញ្ចឹងគឺថាចរន្តនៃការងើបឡើងរបស់ជាពិសេសខ្មែរក្រៅស្រុកដែលនៅអាចបញ្ចេញមតិយោបល់ដែលអាចធ្វើសកម្មភាពបានគឺថាផលផុសនៅទូទាំងពិភពលោកហើយយើងនឹងដកស្រង់តាមដានសកម្មភាពនេះដើម្បីយកមកចាក់ផ្សាយជូនលោកអ្នកនាងអរគុណបងរំតែប៉ុណ្ណេះសូមជម្រាបលាបាទខ្ញុំសូមតិចសូមអំផ្លែតែសូមស្នើបាទបាទជឿជាពិសេសប្រជាពលរដ្ឋខ្មែរយើងនៅតាមបណ្ដារដ្ឋផ្សេងៗនឹងអាចធ្វើចឹងបានព្រោះមានភាពងាយស្រួលមែនតើដូចខ្ញុំអញ្ចឹងខ្ញុំណាត់ជួបប្រសិទ្ធភាពខ្ញុំផ្ទាល់ខ្ញុំណាត់ជួបសមាជិករដ្ឋសភាខ្ញុំផ្ទាល់គឺមានភាពងាយស្រួលហើយអញ្ចឹងសូមឲ្យបងប្អូនខ្មែរតាមបណ្ដារដ្ឋជួបគាត់យើងនិយាយជាមួយនឹងគាត់ផ្ទាល់ដើម្បីបកស្រាយរឿងនៅប្រទេសកម្ពុជាទើបធ្វើឲ្យប្រទេសកម្ពុជាយើងនឹងមានការយកចិត្តដាក់ហើយធ្វើឲ្យគេនឹងជួយដោះស្រាយបញ្ហានៅប្រទេសកម្ពុជាយើងបានឆាប់រហ័សបាទចូលរួមបងប្អូនអរគុណបងរងមែនទែនការបន្ថែមចុងក្រោយនេះគឺជាសារដ៏ល្អបាទអរគុណបងរងសូមជម្រាបលាបាទបាទលោកនាងកញ្ញាជាទីមេត្រីក្រមយុវជននិងពលរដ្ឋនៅក្រៅប្រទេសធ្វើយុទ្ធនាការទាមទារឲ្យតុលាការដោះលែងសកម្មជនបរិស្ថានចំនួន5នាក់ឲ្យមានសេរីភាពឡើងវិញដោយលោកនាងបានលើកជាហោហែមកហើយនេះពួកគាត់អាងថាកិច្ចការពីបរិស្ថានមិនមែនជាអំពើខុសច្បាប់ហើយការចាប់ខ្លួនសកម្មជនបរិស្ថានដាក់ពន្ធនាគារគឺមិនផ្ដល់ចំណេញអ្វីដល់រដ្ឋាភិបាលឡើយបាទលោកយ៉ងច័ន្ទរាមានសេក្រារីការអំពីរឿងនេះពីរដ្ឋធានី Washingtonក្រុមយុវជនដែលស្រឡាញ់ធនធានធម្មជាតិនាំគ្នាបង្ហោះសារតាមបណ្ដាញសង្គម Facebook ដើម្បីទាមទារឲ្យតុលាការដោះលែងសកម្មជនបរិស្ថានឲ្យមានសេរីភាពឡើងវិញជាបន្ទាន់ពីព្រោះការចាប់សកម្មជនបរិស្ថានដាក់ពន្ធនាគារគឺជាអំពើអមនុស្សធម៌និងមិនអាចទទួលយកបាននោះទេសកម្មជនចលនាមេដាធម្មជាតិលោកផៃបញ្ញាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី12កក្កដាថាការធ្វើយុទ្ធនាការទាមទារឲ្យដោះលែងសកម្មជនបរិស្ថាននេះគឺដោយសារតែលោកមិនអាចទទួលយកបានចំពោះការកាត់ក្តីរបស់តុលាការលោកបន្តថាមិនត្រឹមតែសកម្មជនចលនាមេដាធម្មជាតិទទួលយកមិនបាននោះទេសូម្បីតែប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិក៏ចេញសារថ្កោលទោសជាបន្តបន្ទាប់ចំពោះចំណាត់ការរបស់តុលាការនេះដែរសម្រាប់ខ្ញុំផ្ទាល់ខ្ញុំទទួលយករឿងនឹងអត់បានទេព្រោះយើងជាយុវជនយើងប្រើប្រាស់សិទ្ធិសេរីភាពខ្លួនឯងយើងគ្រាន់តែលើកយកពីបញ្ហានៅក្នុងសុខទេខ្លួនឯងហើយយើងអត់មានបានទៅប្រឆាំងអត់មានបានទៅធ្វើសកម្មភាពអីដែលមិនស្របច្បាប់ទេអញ្ចឹងរដ្ឋាភិបាលគួរណាតែបង្ហាញពីទំនួលខុសត្រូវរបស់ខ្លួនឯងចំពោះមុខច្បាប់ថានេះមិនមែនជាទង្វើដែលខុសច្បាប់ទេហើយគាត់គួរណាតែលើកទឹកចិត្តឲ្យយុវជនចូលរួមនៅក្នុងសកម្មភាពការពារបរិស្ថានសកម្មភាពការពារសិទ្ធិមនុស្សហើយនឹងលើកយកពីបញ្ហារបស់ប្រទេសជាតិយកមកទីមទីឲ្យដោះស្រាយស្រដៀងគ្នានេះសកម្មជនសង្គមនៅខេត្តបាត់ដំបងកញ្ញាញៀមមុនីរស្មីថ្លែងថាកញ្ញាបានចូលរួមធ្វើយុទ្ធនាការលើបណ្ដាញសង្គមដើម្បីទាមទារឲ្យតុលាការដោះលែងសកម្មជនបរិស្ថានទាំង5នាក់ដោយឥតលក្ខខណ្ឌកញ្ញាមើលឃើញថាសកម្មភាពរបស់សកម្មជនបរិស្ថានគឺធ្វើឡើងដើម្បីបង្ហាញពីការបំផ្លាញធនធានធម្មជាតិនិងទាមទារឲ្យភាគីពាក់ព័ន្ធចូលរួមដោះស្រាយអញ្ចឹងវាគឺជាការគម្រាមបង្ហាញធនធានណាប្រសិនបើអ្នកការពារបរិស្ថានបែរទៅជាចាប់ទោសបែរទៅជាតុលាការចេញសារក្រុមបែបនឹងចោះយុវជនហើយនិងប្រជាពលរដ្ឋផ្សេងទៀតតែឲ្យគាត់ចូលរួមការពារបរិស្ថាននឹងយ៉ាងម៉េចអ្នកការពារបរិស្ថានត្រូវបានចាប់ទោសបែបនឹងហើយអញ្ចឹងចង់សួរទៅតុលាការថាតើតុលាការចង់ឲ្យប្រជាពលរដ្ឋខ្មែរចូលរួមបំផ្លាញបរិស្ថានមែនប្រសិនបើយើងការពារបរិស្ថានហើយត្រូវបានចាប់ទោសទៅវិញក្រៅពីនេះនៅមានបុគ្គលិកអង្គការសង្គមស៊ីវិលនិងសមាគមមួយចំនួនទៀតក៏បានបង្ហោះសារសម្ដែងការហួសចិត្តនិងចាត់ទុកការចាប់ខ្លួនសកម្មជនបរិស្ថានគឺជារឿងដ៏អាម៉ាស់បំផុតនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាហើយអ្នកខ្លះរិះគន់ថាតុលាការមានចេតនាផ្ដាច់ឬគល់សម្លេងអ្នករិះគន់ជាដើមមន្ត្រីកម្មវិធីប្រព័ន្ធផ្សព្វផ្សាយនៃអង្គការដៃគូដើម្បីបរិស្ថាននិងការអភិវឌ្ឍលោកម៉ាចត្រាបានបង្ហោះសារលើគណនី Facebook របស់លោកដោយលើកឡើងថាការចាប់ខ្លួនសកម្មជនបរិស្ថានដាក់ពន្ធនាគារគឺជារឿងអយុត្តិធម៌និងមិនផ្ដល់ផលចំណេញអ្វីដល់រដ្ឋាភិបាលឡើយលោកបន្តថាការចាប់ខ្លួនសកម្មជនបរិស្ថានដាក់ពន្ធនាគារនេះនឹងធ្វើឲ្យប្រជាពលរដ្ឋអស់ជំនឿលើរដ្ឋាភិបាលហើយកម្ពុជានឹងបន្តជាប់ឈ្មោះជាប្រទេសរំលោភសិទ្ធិមនុស្សនៅលើឆាកអន្តរជាតិអញ្ចឹងបើសិនជារដ្ឋាភិបាលចង់ដោះស្រាយបញ្ហាទាំងនេះរដ្ឋាភិបាលគួរតែដោះលែងសកម្មជនបរិស្ថានមកវិញហើយត្រូវដោះស្រាយបញ្ហាអ្វីដែលសកម្មជនបរិស្ថាននោះបានរកឃើញបើសិនជារដ្ឋាភិបាលធ្វើការដោះស្រាយអានឹងរដ្ឋាភិបាលគឺចំណេញមែនទែនចំណេញទី1ចំណេញទៅដល់ប្រជាពលរដ្ឋខ្មែរគេនឹងគាំទ្ររដ្ឋាភិបាលខាងនេះចឹងគេថារដ្ឋាភិបាលយកចិត្តទុកដាក់ទៅលើបញ្ហាដែលកំពុងតែកើតមានការធ្វើយុទ្ធនាការរបស់ក្រមយុវជនទាំងនេះគឺក្រោយពេលដែលតុលាការដែលស្ថិតនៅក្រមអធិបតេយ្យរបស់គណៈបកកណ្ដាលអំណាចកាលពីថ្ងៃទី2ខែកក្កដាបានកាត់ទោសសកម្មជនចលនាមេដាធម្មជាតិចំនួន5នាក់ឲ្យជាប់ពន្ធនាគារចន្លោះពី6ឆ្នាំដល់8ឆ្នាំពាក់ព័ន្ធទៅនឹងការការពារបរិស្ថានក្រមបទចោទប្រកាន់រួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រ
ជាងនេះទៅទៀតសកម្មជនចលនាមេដាធម្មជាតិទាំង5នាក់រួមមានលោកធំរដ្ឋាលោកយឹមលៀងហ៊ីលោកលីចន្ទរាវុធកញ្ញាលងគុនធានិងកញ្ញាភូនកែរស្មីត្រូវបានសម្ាត់កិច្ចបញ្ជូនទៅឃុំឃាំងនៅពន្ធនាគារផ្សេងផ្សេងគ្នានៅតាមខេត្តវត្តជូអាស៊ីស្រីមិនអាចតាក់ទងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរិននិងអ្នកនាំពាក្យនាយករដ្ឋមន្ត្រីគឺលោកមាសសុផាន់ដើម្បីសុំការបកស្រាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី12ខែកក្កដានៅក្នុងការទៀមទីឲ្យដោះលែងសកម្មជនបរិស្ថាននេះប្រធានចលនាខ្មែរដើម្បីប្រជាធិបតេយ្យអ្នកស្រីមូសុខួរបានជួបសមាជិកព្រឹទ្ធសភាអាមេរិកប្រចាំនៅរដ្ឋ Rhode Island លោក Sheldon Whitehouse ដើម្បីរាយការណ៍អំពីការចាប់សកម្មជនបរិស្ថាននិងស្នើឲ្យសមាជិកព្រឹទ្ធសភាអាមេរិករូបនេះជំរុញទៅរដ្ឋាភិបាលកម្ពុជាឲ្យដោះលែងសកម្មជនបរិស្ថានទាំងនោះដោយគ្មានលក្ខខណ្ឌរីឯប្រជាពលរដ្ឋនៅប្រទេសជប៉ុននិងកូរ៉េខាងត្បូងមែននោះវិញពួកគេបានស្នើយ៉ាងទទូចឲ្យតុលាការបញ្ឈប់ការធ្វើទុកបុកម្នេញទៅលើសកម្មជននិងថ្កោលទោសរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតថាដឹកនាំប្រទេសឆ្ពោះទៅរករបបផ្ដាច់ការតែកតឹងទៅនឹងរឿងនេះដែរប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាមានប្រសាសន៍ថាតុលាការគួរតែពិចារណាដោះលែងសកម្មជនបរិស្ថាននិងសកម្មជនសង្គមទាំងអស់ឲ្យមានសេរីភាពឡើងវិញដើម្បីលើកកម្ពស់លទ្ធិប្រជាធិបតេយ្យលោកបារម្ភថាបារតភិបាលមិនដោះស្រាយបញ្ហានេះទេនោះនឹងបង្កឲ្យកម្ពុជារងទណ្ឌកម្មសេដ្ឋកិច្ចបន្ថែមទៀតពីអន្តរជាតិខ្ញុំយល់ថារដ្ឋាភិបាលពិសេសគឺតុលាការគួរតែធ្វើការពិចារណាឡើងវិញក្នុងការដោះស្រាយឬក៏ទម្លាក់ចោលការចោទប្រកាន់និងដោះលែងក្រុមយុវជនមេដាធម្មជាតិទាំងអស់នឹងឲ្យមានសេរីភាពហើយនឹងរួមទាំងសកម្មជនផ្សេងផ្សេងទៀតដែលត្រូវជាប់ឃុំដោយគេយល់ឃើញថាគ្រាន់តែការបញ្ចេញមតិឬក៏ទស្សនៈផ្សេងផ្សេងអញ្ចឹងត្រូវតែដោះលែងឲ្យមានសេរីភាពទាំងអស់ហើយរដ្ឋាភិបាលត្រូវតែបង្កឲ្យមានបរិយាកាសសេរីភាពមួយដែលហៅថាលំហបរិយាកាសសេរីភាពរដ្ឋាភិបាលកម្ពុជាបានរងការថ្កោលទោសជាបន្តបន្ទាប់ពីប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិតាក់ទងទៅនឹងការចាប់ខ្លួនសកម្មជនមេដាធម្មជាតិចំនួន5នាក់ដាក់ពន្ធនាគារលើសពីនេះសហភាពអឺរ៉ុបបានព្រមមានពីការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA បន្ថែមទៀតប្រសិនបើរដ្ឋាភិបាលកម្ពុជាបន្តធ្វើទុកបុកម្នេញទៅលើសកម្មជនសិទ្ធិមនុស្សសកម្មជនគណបកប្រឆាំងនិងសកម្មជនសង្គមស៊ីវិលមួយចំនួនហើយរដ្ឋាភិបាលកម្ពុជាត្រូវតែដោះលែងអ្នកទោសមនសិការទាំងអស់ឲ្យមានសេរីភាពវិញដើម្បីឲ្យពួកគេអនុវត្តសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយរបស់ខ្លួនខ្ញុំយ៉ងច័ន្ទដារ៉ាវត្តឈូអាស៊ីសេរី Washington បានលោកនាងកញ្ញាជាទីមេត្រីនាពេលបន្តិចទៀតនេះខ្ញុំបាននឹងសម្របសម្រួលនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីពិសេសមួយដែលមានលោកបណ្ឌិតកែមលីជាវាគ្មិនកិត្តិយសដែលខ្ញុំបាទដកស្រង់ប្រសាសន៍របស់លោកពីការដែលលោកចូលរួមក្នុងនីតិវិទ្យាអ្នកស្ដាប់នានានៅពេលដែលលោកមានជីវិតនៅឡើយតើលោកបណ្ឌិតកែមលីមានទស្សនៈបែបណាចំពោះបញ្ហាការដែលលោកហ៊ុនសែនផ្ទេរអំណាចឲ្យលោកហ៊ុនម៉ាណែតនេះបាទលោកនាងនឹងបានស្ដាប់ការវិភាគរបស់លោកជុំវិញបញ្ហានេះនាពេលបន្តិចនេះឥឡូវនេះយើងងាកមកមើលប្រតិកម្មរបស់អ្នកឃ្លាំមើលតាក់ទងទៅនឹងក្រមគ្រួសារត្រកូលហ៊ុនរកស៊ីឈរបោកតាមអនឡាញវិញម្ដងបាទអ្នកឃ្លាំមើលលើកឡើងថាដើម្បីបញ្ជាផលប៉ះពាល់អាក្រក់លើកម្ពុជារដ្ឋាភិបាលត្រូវចាត់វិធានការដោយគ្មានការយោគយល់ចំពោះអ្នកជាប់ពាក់ព័ន្ធនឹងអក្រកម្មឈរបោកអនឡាញទោះជាអ្នកនោះមានឈ្មោះជាសមាជិកនៃក្រមគ្រួសារត្រកូលហ៊ុនឬមានឋានៈនឹងបាក់ពួកធំបែបណាក៏ដោយមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃអះអាងថាអ្នកដែលប្រព្រឹត្តខុសច្បាប់ទោះមានខ្សែស្រឡាយឬអត្តពលបែបណាក៏ដោយក៏ពួកគេនឹងប្រឈមមុខនឹងផ្លូវច្បាប់ដោយជាមនុស្សរួចតើក្រសួងមហាផ្ទៃនឹងចាត់វិធានការបែបណាហើយតើអ្នកឃ្លាំមើលនឹងលើកសំណើបែបណាសូមអញ្ជើញលោកនេះស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាខាន់លក្ខណាដូចតទៅអ្នកឃ្លាំមើលនឹងអ្នកច្បាប់លើកឡើងថាអ ுக ្រិតជនឆោបោកតាមអនឡាញពាក់ព័ន្ធគ្រួសារត្រកូលហ៊ុនប៉ះពាល់កេរ្តិ៍ឈ្មោះកម្ពុជានិងផលប្រយោជន៍ប្រជាពលរដ្ឋដោយសារតែបាត់ភ្ញៀវទេសចរនិងអ្នកវិនិយោគមិនហ៊ានមកបណ្ដាក់ទុននៅកម្ពុជាការលើកឡើងនេះធ្វើឡើងបន្ទាប់ពីមានរបាយការណ៍ស៊ើបអង្កេតមួយកាលពីថ្ងៃទី10ខែកក្កដារបស់ក្រុមហ៊ុនវិភាគទិន្នន័យប្រតិបត្តិការកុំព្យូទ័រប្រព័ន្ធបច្ចេកវិទ្យារបស់ចក្រភពអង់គ្លេសឈ្មោះ Elitech ដែលរកឃើញពីការពាក់ព័ន្ធរបស់អ្នកញាហ៊ុនតូក្នុងចំនួនទីផ្សារខ្មៅងងឹតនៅអាស៊ីអាគ្នេយ៍ក្រុមហ៊ុនរបស់អង់គ្លេស Elitech បង្ហាញថាបងប្អូនជីដូនមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតគឺអ្នកញាហ៊ុនតូគឺជាអ្នកគ្រប់គ្រងក្រុមហ៊ុនហ៊ុយវ៉ាន់ក្រុបក្រុមហ៊ុនចក្រភពអង់គ្លេស Elitech ឲ្យដឹងដែរថាក្រុមហ៊ុនហ៊ុយវ៉ាន់ក្រុបនេះដែលជាបណ្ដាញទីផ្សារអនឡាញហ៊ុយវ៉ាន់ Credity មានឈ្មោះអ្នកអង្ញាហ៊ុនតូជាអគ្គនាយកម្នាក់ផងនោះជាប់ទាក់ទងទៅនឹងការរកស៊ីឆបោកតាមអ៊ីនធឺណិតនិងសម្រួលប្រតិបត្តិការលាងលុយកខ្វក់ទូទាំងពិភពលោកអ្នកខ្លុំមើលបញ្ហាសិទ្ធិមនុស្សនិងសង្គមលោកសង្សានករណាប្រវត្តិជួអស៊ីសេរីនៅថ្ងៃទី12ខែកក្កដាថារបាយការណ៍នេះគឺជាតម្រុយបើកឲ្យមានការស៊ើបអង្កេតជាបន្ទាន់ហើយដាក់ចេញវិធានការដោយគ្មានការយោគយល់ទោះបីអ្នកពាក់ព័ន្ធនោះ
មានឋានៈប៉ុណ្ណាក៏ដោយពីព្រោះគ្រប់គ្នាស្ថិតនៅក្រោមច្បាប់ប្រទេសយើងមកកាលណាពាក់ព័ន្ធនឹងបទឧក្រិដ្ឋកម្មគ្មានឈ្មោះអ្នករស់ស៊ីសុចរិតពីបណ្ដាប្រទេសណាមួយគេហ៊ានបោះវិនិយោគទុនទៅវិនិយោគនៅក្នុងប្រទេសកម្ពុជាយើងទេអញ្ចឹងបញ្ហាហ្នឹងខ្ញុំយល់ថាវាប៉ះពាល់ទាំងស្ថានភាពសេដ្ឋកិច្ចទាំងការប៉ះពាល់ទៅដល់គេឈ្មោះប្រទេសនៅលើឆាកអន្តរជាតិគាត់តែគេបើកព័ត៌មានហ្នឹងមកគេថាប្រទេសកម្ពុជាគឺជាប្រទេសពោពេញដោយឧក្រិដ្ឋកម្មហើយសុទ្ធសឹងតែជាខ្សែស្រឡាយរបស់ថ្នាក់ដឹកនាំរបស់ប្រទេសលោកសង្សានករណាលើកឡើងដែរថាភាពល្បីល្បាញនៃការរំលោភសិទ្ធិមនុស្សអំពើបោកប្រាស់និងឧក្រិដ្ឋកម្មនៅប្រទេសកម្ពុជាប៉ះពាល់ខ្លាំងដល់ប្រជាពលរដ្ឋលោកថាដោយសារតែបញ្ហាទាំងនេះធ្វើឲ្យសហគមន៍អន្តរជាតិដកជំនួយដកប្រព័ន្ធអនុគ្រោះពន្ធហើយអ្នកវិនិយោគមិនហ៊ានបណ្ដាក់ទុននៅកម្ពុជាដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរបាត់បង់ការងារធ្លាក់ខ្លួនក្រីក្រនិងជំពាក់បំណុលវណ្ណកហើយស្ថានភាពហ្នឹងវាអាចនឹងបន្តទៅទៀតហើយពីព្រោះថាអ្នកទាំងអស់ហ្នឹងគឺគ្មានដំណាគេហ៊ានទៅវិនិយោគហ៊ានទៅលេងក្នុងប្រទេសកម្ពុជាទេពីព្រោះគេគិតថាអាចគ្រោះថ្នាក់ដល់គេពីព្រោះបទឧក្រិដ្ឋអីទាំងអស់នេះគឺជាពិភពលោកគឺគេមិនចង់ឲ្យមានកើតមានឡើងទេអ្នកឯកទេសច្បាប់និងអភិបាលកិច្ចបែបប្រជាធិបតេយ្យលោកវ៉ាន់ចាន់ឡូតប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី12ខែកក្កដាថាថ្មីត្បិតតែករណីនេះមិនមែនជារឿងថ្មីសម្រាប់កម្ពុជាក៏ដោយប៉ុន្តែនៅតែជាផលអវិជ្ជមានធំធេងដល់មុខមាត់រដ្ឋាភិបាលនិងប្រទេសជាតិលោកថារដ្ឋាភិបាលនិងប្រទេសជាតិមិនអាចបានចំណេញពីការនៅស្ងៀមស្ងាត់ដោយព្យាយាមមិនអើពើទៅលើរបាយការណ៍របស់ក្រុមហ៊ុនចក្រភពអង់គ្លេសអ៊ីលីតិចដែលបានរកឃើញបែបនេះឡើយលោកវ៉ាន់ចាន់ឡូតថានៅពេលដែលប្រទេសមួយរកឃើញបញ្ហាច្បាស់លាស់របាយការណ៍នោះនឹងទៅដល់ដៃរបស់រដ្ឋាភិបាលឬអ្នកជំនួញធំៗនៃប្រទេសផ្សេងៗទៀតដូច្នេះមិនមែនជារឿងតូចតាចទេដូចដែលបានឃើញពីចំណាត់ការនានាលើប្រទេសកម្ពុជាកន្លងមកលោកថារឿងនេះធ្វើឲ្យបណ្ដាប្រទេសលោកសេរីនិងនីតិរដ្ឋប្រយ័ត្នប្រយែងណាស់ក្នុងការដាក់ចេញនូវយន្តការសហប្រតិបត្តិការជាមួយកម្ពុជាតាមជាយើងទទួលរងនៅផលប៉ះពាល់វិចារណ៍មកហើយដែលគេរកឃើញថាមានទាំងមន្ត្រីអ្នកជំនួញដែលមានកំណើតដើមកំណើតខ្មែរពីដើមមករហូតមានជនបរទេសដែលជាអ្នកជំនួញហើយទទួលបានសញ្ជាតិពីកម្ពុជាហើយត្រូវបានសហគមន៍អន្តរជាតិគេរកឃើញពាក់ព័ន្ធទៅនឹងការប្រព្រឹត្តបទឧក្រិដ្ឋធំធំដូចជាលាងលុយបទជួញដូរឬក៏គ្រឿងញៀនអីចឹងបាទលោកវ៉ាន់ចាន់ឡូតលើកឡើងថាដំណោះស្រាយដ៏ល្អគឺចាប់ផ្ដើមពីការហ៊ានទទួលស្គាល់ការពិតនៃបញ្ហាហើយព្យាយាមដោះស្រាយឲ្យអស់លទ្ធភាពដោយឈរលើគោលការណ៍សេចក្តីភាពដំណាភាពនិងនីតិរដ្ឋដើម្បីស្ដារទំនុកចិត្តពីសហគមន៍អន្តរជាតិនិងអ្នកវិនិយោគទុនបរទេសត្រឹមត្រូវការដោះស្រាយនៅទីនេះគឺត្រូវឈរលើគោលការណ៍នីតិរដ្ឋឈរលើគោលការណ៍សេចក្តីភាពហើយនឹងដំណាភាពប្រសិនបើរកឃើញថាអ្នកកាន់អំណាចក្តីអ្នកជំនួញដែលស្និទ្ធទៅនឹងអ្នកកាន់អំណាចបានប្រព្រឹត្តនៅបទឧក្រិដ្ឋដូច្នេះអ្នកទាំងអស់នោះត្រូវតែមកទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានអញ្ចឹងខ្ញុំជឿថានេះគឺជាចំណុចស្លាប់រស់របស់ប្រទេសកម្ពុជាវិទ្យុអេស៊ីសេរីមិនអាចតាក់ទងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សអ្នកស្រីជូប៊ុនអេងបានទេចំណែកអ្នកនាំពាក្យរក្រសួងមហាផ្ទៃលោកទូចសុខាប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី12ខែកក្កដាថាជាទូទៅឆន្ទៈរបស់ក្រសួងមហាផ្ទៃអនុវត្តតាមច្បាប់ដោយផ្អែកលើភស្តុតាងហើយអ្នកដែលប្រព្រឹត្តខុសច្បាប់ទោះបីជាមានខ្សែស្រឡាយឬអតិពលបែបណាក៏ដោយត្រូវប្រឈមមុខច្បាប់ដោយសមភាពប៉ុន្តែលោកបដិសេធឆ្លើយតបនឹងរបាយការណ៍របស់ក្រុមហ៊ុនចក្រភពអង់គ្លេសអ៊ីលីតិចទី1បញ្ហាដែលលើកឡើងគឺបដោតទៅលើរដ្ឋាភិបាលទាំងមូលអញ្ចឹងក្នុងក្របខ័ណ្ឌក្រសួងមហាផ្ទៃគឺមិនហ៊ានមានយោបល់ក្នុងនាមរដ្ឋាភិបាលទេតើតាក់ទងទៅអ្នកនាំពាក្យរដ្ឋាភិបាលវត្តជាអស៊ីសេរីមិនអាចតាក់ទងប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាបានទេនៅថ្ងៃទី12ខែកក្កដាដោយទូរស័ព្ទចូលតែគ្មានអ្នកទទួលអ្នកខ្លុំមើលលើកឡើងថាប្រជាពលរដ្ឋទូទៅត្រូវចូលរួមឲ្យសកម្មដើម្បីតាមដានពីនិតមើលអំពើកេងប្រវ័ញ្ចជាតិហើយហ៊ានធ្វើប្រតិកម្មបញ្ចេញមតិបើមិនដូច្នោះទេប្រទេសកម្ពុជានឹងធ្លាក់ក្នុងដៃរបស់មនុស្សមួយក្រុមតូចដែលប្រព្រឹត្តឧក្រិដ្ឋកម្មដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននិងធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋតាមចិត្តខ្ញុំខណ្ឌលក្ខណាវត្តជាអស៊ីសេរីបាទលោកនាយជទីមិត្តយើងនឹងរងចាំមើលថាតើការអះអាងរបស់ក្រសួងមហាផ្ទៃថាទុកជំនាញខ្សែឆ្លាតបែបណាក៏ដោយឲ្យតែធ្វើខុសហ្នឹងគឺនឹងទទួលទោសទណ្ឌតាមច្បាប់តាមច្បាប់របស់បែបណាតើគេអាចរកភស្តុតាងឃើញទេឬមួយក៏ទីបំផុតទៅក៏គេរកឃើញភស្តុតាងថាលោកហ៊ុនតូនឹងអត់តេតងអីសោះហើយទីបំផុតហ្នឹងក៏រួចខ្លួនវិញទៅប៉ុន្តែយ៉ាងណាក៏ដោយចុះពេលវេលានឹងបង្ហាញការពិតឥឡូវនេះយើងនឹងនាំលោកនាយឲ្យជួបលោកថាថៃពីក្រុងមែលប៊ននៃប្រទេសអូស្ត្រាលីវិញម្ដងជំរាបសួរថៃបាទសូមជម្រាបសួរលោកជំនាញបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ចូលស៊ីសេរីបាទ
បាទថៃមានស្អីរីកាខ្លះថ្ងៃនឹងពីក្រុងមែលប៊នមកសង្ខេបយ៉ាងខ្លីមុននឹងខ្ញុំសួរសំណួរបាទលោកចំបត់នៅថ្ងៃនេះគឺខ្ញុំមានសេចក្តីរាយការណ៍មួយអំពីរបៀបធ្វើនយោបាយប្រជាភិថុតរបស់លោកហ៊ុនម៉ាណែតតាក់ទងទៅនឹងការទទួលស្វាគមន៍និងការផ្សព្វផ្សាយឃោសនារបៀបប្រជាភិថុតតាក់ទងទៅនឹងការទទួលអ្នកជំនួញពីប្រទេសអូស្ត្រាលីនោះបាទបាទហើយតើអ្នកជំនួញពីអូស្ត្រាលីទៅស្រុកខ្មែរនឹងណាខ្លះតើជាស្អីតើបាទបាទលោកចំបត់អ្នកជំនួញពីអូស្ត្រាលីនេះតាមពិតគឺសិតតែជាជនជាតិខ្មែរយើងទេដែលពួកគាត់ពីមុនគឺជាជនភៀសខ្លួនមកប្រទេសអូស្ត្រាលីហើយមកដល់ប្រទេសអូស្ត្រាលីទៅក៏កសាងជីវភាពរស់នៅសកសានស្រុកស្ដំទៅក៏ពួកគាត់ងាកទៅគ្រប់គ្រងគណៈបកកណ្ដាលអំណាចនៅប្រទេសកម្ពុជានឹងបាទយើងឃើញថាក្រោយមកពួកគាត់មកក្រុមនឹងក៏បានបង្កើតខាងសមាគមធុរកិច្ចអូស្ត្រាលីដែរបាទនៅក្នុងនឹងអ្នកដែលចាប់ដៃហ៊ុនម៉ាណែតនឹងគឺលោកតាំងសទ្ធីនឹងគឺជាជនភៀសខ្លួននឹងហើយលោកគឺជាប្រធានសភាពាណិជ្ជកម្មទីក្រុងមែលប៊នប្រទេសអូស្ត្រាលីនឹងបាទដែលត្រូវបានបង្កើតឡើងកាលពីឆ្នាំ2023បាទហើយលោកតាំងសទ្ធីនឹងឯងគឺជាម្ចាស់ហាងនំមួយម្ចាស់ហាងនំប៉័ងមួយដែលជាអ្នកធ្វើនំប៉័ងចែកចាយនៅក្នុងទីក្រុងមែលប៊នហ្នឹងហើយក្រៅពីនឹងទេគឺមានអ្នកផ្សេងទៀតហ្នឹងសិតតែជាអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាកន្លងមកហ្នឹងដូចជាលោកជេសិនសារ៉ាមានលោកនឹងម្ចាស់ហាងនំកៅប្រភេទហាងនំផាយហ្នឹងបាទដែលជាអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាពីមុនហ្នឹងទៅហើយចំណែកឲ្យមានជនបរទេសប្រមាណអ្នកហ្នឹងឲ្យលោកជនបរទេសហ្នឹងមិនមែនជាអ្នកជំនួញទេតាមពិតទៅហ្នឹងគឺជារបៀបជាក្រុមហ៊ុន lobby ជាក្រុមហ៊ុនផ្ដល់ប្រឹក្សាយោបល់ដែលស្ថានទូតខ្មែរហ្នឹងបានជួលឲ្យទៅផ្ដល់ប្រឹក្សាយោបល់ទេហើយបានទាំងហែនាំគ្នាទៅទស្សនកិច្ចនៅប្រទេសកម្ពុជាហ្នឹងរយៈពេលប្រមាណខែមួយហើយធ្វើហ្នឹងសតើជាសំដែងទៅអស់មិនចឹងគណៈបកប្រជាជនគ្នាគេនឹងឬមួយក៏អ្នកដែលរកស៊ីមានបានពីស្រុកខ្មែរតាមរយៈការប្រើវិធីអក្រិតនានាមានការកាប់ព្រៃឈើមានការរត់ពន្ធគ្រឿងញៀនមានការប្លន់ដីអីចឹងទៅអ្នកខ្លះនឹងក៏បញ្ជូនលុយបញ្ជូនកាក់ទៅបរទេសទៅបានសេចក្តីទៅបង្កើតមុខរបរនោះទៅក៏ងាកទៅគ្រប់គ្រងវិញទៅហើយបើសិនជាគុំតបានថៃដែលអ្នកនៅក្នុងពួកនឹងស្គាល់ពួកគាត់ច្បាស់ហ្នឹងការបោកប្រាស់បែបនេះដូចជាលោកថៃរៀបរាប់ពីម្សិលមិញអញ្ចឹងអ្វីក៏ជាការคล้ายคล้ายទាំងអស់នេះក៏ជាឈុតឆាកមួយคล้ายคล้ายដែរមិនអញ្ចឹងថៃបាទជាការប៉ះដែរលោកចំបត់នេះគឺជំនឿបរទេសហ្នឹងហើយដូចលោកចំបត់បានឃើញហើយគឺថាដំណាក់ទស្សនកិច្ចហ្នឹងគឺថាដឹកនាំទៅហ្នឹងដោយឯកអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសអូស្ត្រាលីគឺលោកជឿនបូរ៉ានចាំបូរីហ្នឹងហើយទៅដល់ហ្នឹងគឺថាមានមន្ត្រីរដ្ឋាភិបាលកំពូលហ្នឹងទទួលស្វាគមន៍ស្ទើរគ្រប់ក្រសួងស្ថាប័នដឹកនាំប្រជុំហ្នឹងទៅមាននៅក្នុងនេះគឺគាត់ទៅទៅដល់ហ្នឹងដែលថៃបានតាមដានហ្នឹងសំដៅយកមកខ្ញុំស្ដាប់មិនបានបាទគេឃោសនាបែបណាទៅគេបោកអ្នកស្រុកនៅស្រុកខ្មែរនឹងបែបណាទៅវិញទៅតាមយើងឃើញថាក្រោយជំនួបនឹងគឺលោកហ៊ុនម៉ាណែតបានហៅទៅជួបដល់នៅវិមានសន្តិភាពនឹងទៅជួបប្រជុំអីចឹងទៅហើយនៅក្នុងនោះគឺថាប្រព័ន្ធឃោសនាហើយរួមទាំងយើងឃើញថាកសែតដែលគ្រប់គ្រងរដ្ឋាភិបាលទាំងភេកគណៈបកប្រជាជនកម្ពុជាទាំងភេកកិច្ចទំព័ររបស់ក្រសួងស្ថាប័នទាំងអស់នឹងនាំគ្នាចុះផ្សាយប្រងព្រឹត្តអញ្ចឹងទៅថានៅថ្ងៃនេះនឹងគឺថាមានកិត្តិយសណាស់បានទទួលគណៈប្រតិភូអ្នកជំនួយមកពីប្រទេសអូស្ត្រាលីអ្នកជំនួយធំធំអញ្ចឹងទៅសិតតែម្ចាស់ក្រុមហ៊ុនធំធំមកពីប្រទេសអូស្ត្រាលីអញ្ចឹងទៅមកជជែកពីរឿងជំនួយនឹងហើយអ្នកទាំងអស់នឹងសិតតែអ្នកតាំងមកសម្លឹងមើលឱកាសវិនិយោគនៅក្នុងប្រទេសកម្ពុជាដូចជារឿងកសិកម្មចំណីអាហារហេដ្ឋារចនាសម្ព័ន្ធទេសចរធម្មពលកកើតឡើងវិញមានឧស្សាហកម្មកម្មនសាលបញ្ហាបច្ចេកវិទ្យានិងវិស័យអប់រំនិងវិស័យសុខាភិបាលជាដើមក៏ប៉ុន្តែលោកជំនាញនៅក្នុងចំណោមនេះខ្ញុំសម្លឹងមើលមិនឃើញថានៅថៃមិនចឹងទេបាទតើអាចនឹងបោះលុយរស់ស៊ីនៅស្រុកខ្មែរមែនទេក្នុងក្របនេះជាមួយអ្នកនោះបាទលោកជំនាញខ្ញុំមិនឃើញថាក្នុងនឹងអ្នកដូចថាទៅរស់ស៊ីខាងវិស័យសុខាភិបាលនឹងមិនឃើញថាអ្នកទាំងអស់នឹងគាត់មានជំនាញណាម្នាក់ដែលមានជំនាញនៅខាងនឹងជាអ្នករស់ស៊ីខាងនឹងណាបាទខាងវិស័យអប់រំអីហ្នឹងទៅដូចជាមនីតាមពិតពួកគាត់នៅនេះនៅប្រទេសអូស្ត្រាលីនេះគឺជាអ្នកធ្វើនំមានហាងអាជីវកម្មខាងយ៉ាងឡាយមួយដើម្បីទទួលចុះឈ្មោះកូនកូនអ្នកធំអីហ្នឹងគ្រួសារអ្នកធំជឿដើម្បីមកជាបាលអូស្ត្រាលីហ្នឹងអានឹងក៏វិនិយោគផ្នែកវិស័យសុខាភិបាលហ្នឹងអាចដែរលោកជំនាញបាទហើយមួយទៀតដែលលោកជំនាញបានឃើញហើយទៅនេះរបៀបពួកគាត់នៅអូស្ត្រាលីនេះគឺជាសមាជិកគណៈបកប្រជាជនកម្ពុជាពេលបង្កើតសភាពាណិជ្ជកម្មកម្ពុជានៅប្រទេសអូស្ត្រាលីនេះគឺក្រុមមន្ត្រីរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតនឹងមកជួយបង្កើតមកជួយតែងតាំងមានលោកគឹមសន្តិភាពអីជាដើមហើយឃើញតែស្រុកខ្មែរនោះមានជួបជាមួយលោកគឹមសន្តិភាពជួបជាមួយនឹងលោកឡាវ៉ាន់ដែលជាអ្នកមកពង្រឹងគណៈបកប្រជាជនកម្ពុជានៅប្រទេសអូស្ត្រាលីហើយលោកជំនាញលោកគឹមសន្តិភាពមានទូនាទីអីតកតងទៅនឹងរឿងសេដ្ឋកិច្ចគាត់គឺជារដ្ឋលេខាធិការក្រសួងអប់រំដូច្នេះវាហាក់ដូចជាទៅនេះជាសមាជិកបកតើគាត់ទៅជួបមេបកនៅក្នុងប្រទេសកម្ពុជាតែប៉ុណ្ណឹងទេតាកតងទៅនឹងថាតើពួកគាត់អាចបោះលុយរស់ស៊ីទេខ្ញុំមើលទៅជារបៀបឃោសនាបោកប្រាស់នឹងឯងលោកចំបត់ពីព្រោះថាវាគាត់ជាការចង់បង្ហាញថាអូលោកហ៊ុនម៉ាណែតនឹងខំប្រឹងណាស់ដល់
តងអ្នកវិនិយោគរត់តាមអ្នកវិនិយោគនឹងខំមួយថ្ងៃនឹងឯងជាពិសេសចង់តេតងអ្នកវិនិយោគពីប្រទេសអូស្ត្រាលីពីប្រទេសស្វេងផ្សេងពីទ្វីបផ្សេងផ្សេងអីអញ្ចឹងទៅបាទវាគ្រាន់តែជាការបោកប្រាស់ប្រជាពលរដ្ឋអីអញ្ចឹងទេជាការមើលឃើញណាបាទជារូបភាពបន្លំអីអញ្ចឹងទេតាមពិតពួកគាត់នេះអាចចេះដឹងថៃថ្ងៃមុននឹងរាយការណ៍គ្រាន់តែខ្ញុំវិភាគមើលចោលទេណាថៃរាយការណ៍លើកមុននឹងថារដ្ឋាភិបាលនៃប្រទេសអូស្ត្រាលីនឹងកំពុងតែចាត់វិធានការបន្ថែមទៀតដើម្បីរឹតបន្តឹងចំពោះការជ្រៀតជ្រែកពីប្រទេសផ្ដាច់ការមួយចំនួននឹងរួមមានកម្ពុជាផងប្រហែលជាគិតថាទីបំផុតទៅពួកគាត់ហោះទៅពីប្រទេសកម្ពុជាទៅបាក់ហោះលែកបានហើយដូច្នេះពង្រឹងបណ្ដាញរបស់ខ្លួនដែលជ្រៀបខ្លួនចូលទៅហើយនៅក្នុងសហគមន៍នៅប្រទេសអូស្ត្រាលីនឹងដើម្បីយកពួកដែលមានសញ្ជាតិហើយពួកដែលនៅតាំងរំលើនឹងហើយធ្វើជាសេនាធិការរបស់ខ្លួនប៉ុន្តែយ៉ាងណាក៏ដោយចុះធ្វើជាសេនាធិការអ្នកដែលចូលសញ្ជាតិហើយក៏ដោយចុះបើតាមយើងដឹងនឹងប្រទេសអូស្ត្រាលីនឹងក៏ដកសញ្ជាតិដែរនៅពេលដែលគេរកឃើញថាទីបំផុតទៅខ្លាយខ្លួនជាសេនាធិការរបស់ជួនផ្ដាច់ការដើម្បីមកគំរាមកំហែងដល់សន្តិសុខប្រទេសជាតិគេជ្រៀតជ្រែកនៅក្នុងកិច្ចការគេនឹងជាដើមអានេះអ្វីដែលយើងឃើញចំណាត់ការរបស់រដ្ឋាភិបាលអូស្ត្រាលីកន្លងមកថៃមានអីជាចុងក្រោយមួយនាទីបាទឥឡូវខ្ញុំបាត់ឲ្យខ្លោះមកហ្នឹងគឺលោកជូលិនហ៊ីលក៏ធ្លាប់បានរិះគន់ក្រុមនេះដែរថាជាក្រុមដែលមិនគួរឲ្យទុកចិត្តទេហើយជារបៀបក្រុមខ្លាំងខ្លាយដែលមកបំបាច់បំបាក់សហគមន៍នឹងឯងហើយក្រុមនេះក៏គេមើលឃើញថាអាចជាក្រុមលលោករបស់លោកហ៊ុនសែនដែលមានន័យថាជាក្រុមមនុស្សដែលគ្រប់គ្រងគណៈបកកណ្ដាលអំណាចទេហើយដែលលោកហ៊ុនសែនចាត់ទុកជាលលោកហ្នឹងគាត់ថាក្រុមនេះគឺផ្នែកខាងជំនួយខាងរុស្ស៊ីដូច្នេះនឹងតាកតងអ្នកជំនួយនេះឯងហ្នឹងទៅឲ្យចង់ទៅរុស្ស៊ីស្រុកខ្មែរទៅចូលច្រកនឹងសិនបានអាចទៅរុស្ស៊ីបានអញ្ចឹងទៅចូលមិនតាមច្រកហ្នឹងទៅអាចមានបញ្ហាចំពោះករណីថាប្រសិនបើពួកគេទៅរុស្ស៊ីស្រុកខ្មែរយើងសាកសម្ញថាពួកគាត់មានជំនាញជាអ្នកធ្វើនំប៉័ងជាអ្នកធ្វើនំផាយលក់ទេបើសិនជាគាត់ចង់វិនិយោគគាត់នាំនំផាយទៅស្រុកខ្មែរប្រកាសជាលក់ថ្លៃណាលោកយើងបាត់ដូច្នេះហើយជាខ្មែរយើងគ្មានលុយទិញញ៉ាំទេនំប្រភេទនេះហើយក៏វាមិនមែនជាចំណងចំណូលចិត្តរបស់ពលរដ្ឋខ្មែរដែរបាទអឺបើមែនទែនយើងឃើញថាមានតែពលរដ្ឋខ្មែរអ្នកធំក្រុមគ្រួសារអ្នកធំទេដែលចង់មករស់ស៊ីនៅប្រទេសអូស្ត្រាលីចង់មករស់នៅអូស្ត្រាលីវិចលុយរាប់លានដុល្លារមកទិញផ្ទះទិញទ្រព្យសម្បត្តិនៅប្រទេសអូស្ត្រាលីនឹងឯងបើរឿងប្រទេសកម្ពុជាដូចជាមិនមានទេជាពិសេសវាដូចខ្ញុំថាចឹងលោកហ៊ុនម៉ាណែតធ្វើនេះគឺជាការបែបប្រឡំថាខ្លួនឯងនឹងខំប្រឹងធ្វើដើម្បីតាក់មួយទីអីចឹងទៅពីអូស្ត្រាលីហើយប្រឡំថាអ្នកទាំងអស់នេះគឺជាអ្នកតំណាងអ្នកវិនិយោគធំៗអូស្ត្រាលីតាមពិតមិនមានក្រុមហ៊ុនធំៗរបស់អូស្ត្រាលីទេចាប់អារម្មណ៍ទេក្នុងស្ថានភាពដែលប្រទេសកម្ពុជាយើងកំពុងតែមានការរំលោភសិទ្ធិមនុស្សរឿងអយុត្តិធម៌ប្រព័ន្ធយុត្តិធម៌ដែលគេមិនទុកចិត្តបានហ្នឹងគឺថាក្រុមហ៊ុនអូស្ត្រាលីមិនអាចចេះទេហើយបើសិនជាក្រុមហ៊ុនធំៗនេះគេចង់ទៅរកស៊ីនៅឯប្រទេសនឹងទៅទេគួរកែពាក្យថាក្រុមរលោភធ្នាក់ពីអូស្ត្រាលីនេះតើអរគុណអ្នកថាបើសិនបើក្រុមហ៊ុនបាទជឿបាទបើសិនជាក្រុមហ៊ុនអូស្ត្រាលីនឹងចង់ទៅរកស៊ីស្រុកខ្មែរខ្ញុំគិតថាគេតាក់ទងទូតគេវិញបាទពីព្រោះទូតនៅអូស្ត្រាលីនឹងក៏គេមាននាយកដ្ឋានមួយផ្នែកជំនាញពាណិជ្ជកម្មឬក៏ធុរកិច្ចហ្នឹងគេអាចផ្ដល់ព័ត៌មានច្បាស់ការជាជាងទំនាក់ទំនងជាមួយនឹងក្រុមក្រៅផ្លូវការនេះដែរបាទហើយអ្វីដែលរហូតម្ល៉េះគូធ្វើតាមពិតទៅដែលគេមើលឃើញថាគូតែចាប់ផ្ដើមធ្វើរឿងដែលសំខាន់សំខាន់មិនមែនជារបៀបដោះស្រាជារបៀបបន្លាយបន្លំពីមួយគ្រាទៅមួយគ្រាអីបែបហ្នឹងទេពីព្រោះគូធ្វើមែនទែនដោយថាមានការកែលម្អប្រជាធិបតេយ្យសិទ្ធិមនុស្សដែលសហគមន៍អន្តរជាតិហ្នឹងគេតែងតែស្នើសុំដើម្បីឲ្យមានទំនាក់ទំនងសេដ្ឋកិច្ចជាមួយនឹងពិភពលោកខាងក្រៅហ្នឹងហើយឲ្យមានយុត្តិធម៌មានអីទៅហើយបើសិនបើយើងជាប់ឈ្មោះអាក្រក់គ្រប់លេខ1គ្រប់ដែលខាងអាក្រក់ហ្នឹងតាំងពីឧក្រិដ្ឋកម្មក៏លេខ1អយុត្តិធម៌សង្គមហ្នឹងក៏លេខ1តុលាការពុករលួយហ្នឹងក៏លេខ1នីតិរដ្ឋហ្នឹងធ្លាក់ចុះមិនសល់លេខ1នេះគឺថាអាក្រក់ខាងលេខ1ហើយប្រហែលជាពិបាកណាស់នៅក្នុងការទាក់ទាញវិនិយោគធំៗឬក៏វិនិយោគសុចរិតហ្នឹងគេទៅរកស៊ីនៅប្រទេសកម្ពុជានោះបាទបាទអរគុណថៃសូមជម្រាបលាទៅត្រឹមនេះបាទអរគុណបាទបាទលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃជម្រាបជូនលោកខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានី Washingtonបាទជាបន្តទៅទៀតនេះគឺជានីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីសម្បត្តិជុំចាត់វត្តសូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតមុននឹងចាប់ផ្ដើមនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីពិសេសនារីត្រីនេះខ្ញុំបាទជុំចាត់វត្តព្រមទាំងសហការីទាំងអស់នៃវិទ្យុអាស៊ីសេរីសូមឧទ្ទិសនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះវេលានេះដល់វិញ្ញាណក្ខន្ធរបស់លោកបណ្ឌិតកែមលីលោកបានលះបង់អាយុជីវិតភរិយានិងកូនកូនជាទីស្រឡាញ់របស់លោកក្នុងបេសកកម្មនយោបាយពិតមិននយោបាយពីដើម្បីប្រយោជន៍ដល់ពលរដ្ឋខ្មែរជាពិសេសដល់យុវជនស្រុកក្រោយវាបាទ្វីត្បិតតែវាគ្មិនកែមលីនៅក្នុងនីតិផ្សាយរបស់យើងនារីត្រីនេះមិនអាចឆ្លើយសំណួររបស់លោកនាងបានក្តីលោកនាងក៏នៅតែអាចហៅមកជួលកម្មវិធីផ្សាយរបស់យើងផ្ទាល់នេះបានដើម្បីបង្ហាញទស្សនៈយោបល់របស់លោកនាងកញ្ញាឬក៏ដើម្បីបង្ហាញមនោសញ្ចេតនាគោរពស្រឡាញ់របស់លោកនាងព្រមទាំងការចងចាំទាំងឡាយរបស់លោកនាងចំពោះលោកបណ្ឌិតបានបាទបន្តទៅទៀតនេះខ្ញុំបាទនឹងចាប់ផ្ដើមនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ៃដោយមានលោកបណ្ឌិតកែមលីជាវិក្កាមកិត្តិយសដែលខ្ញុំបាទបានដកស្រង់ពីការឆ្លើយឆ្លងរបស់លោកបណ្ឌិតនៅក្នុងនីតិវិទ្យា
អ្នកស្ដាប់នានាដែលលោកបានធ្វើនៅពេលដែលលោកមានជីវិតនៅឡើយបាទ្វីត្បិតតែលោកបណ្ឌិតកែមលីមានជំនាញជាអ្នកស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមក្តីលោកក៏ជាអ្នកវិភាគនយោបាយមួយរូបដ៏មានប្រជាប្រិយភាពតាក់ទងទៅនឹងការដឹកនាំនៅកម្ពុជាលោកបណ្ឌិតកែមលីបានប្រដូចការកាន់អំណាចដ៏យូររបស់លោកហ៊ុនសែនថាជាការដែលចេះតែសង់ផ្ទះឡើងទៅលើហើយគ្មានការដាក់ចង្ដើសម្រាប់ចុះមកវិញបាទនេះគឺជាប្រសាសន៍របស់លោកបណ្ឌិតកែមលីថ្លែងក្នុងនាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2016គឺមួយឆ្នាំជាងមុននឹងឃាតករបាញ់សម្លាប់លោកបាទនេះគឺជាចម្លើយរបស់លោកបណ្ឌិតកែមលីបាទសូមអរគុណហើយសូមជម្រាបសួរតាមពិតទៅបើយើងមើលពីឆ្នាំ1979រហូតមកដល់ពេលនេះលោកយុរ៉ាន់ត្រីគាត់បានកាន់អំណាចនឹងជិត37ឆ្នាំក្នុងនាមជារដ្ឋមន្ត្រីកម្ពុជាហើយបន្តមកជានាយករដ្ឋមន្ត្រីដែលយើងប្រៀបធៀបជាផ្ទះវិញបានន័យថា37ជាន់សង់ឡើងលើខ្ញុំមិនទាន់ឃើញមានការសង់ចន្ទើសម្រាប់ចុះមកវិញទេបាទក្រែងលោផ្ទះនឹងសង់ចន្ទើខាងក្នុងយើងមើលមិនឃើញក៏មិនដឹងបើទោះបីជាការដំឡើងឋានៈកូនកូនគាត់ឲ្យទៅជានាយឧត្តមសេនីយ៍ច្រើនបន្តបន្តមកប៉ុន្តែយើងអត់ទាន់ឃើញការរៀបចំចន្ទើសម្រាប់ចុះចេញពីអំណាចដោយសន្តិវិធីតាមបែបប្រជាធិបតេយ្យទេជាទូទៅមេដឹកនាំដែលជាគំរូគំរូនៅលើពិភពលោកគេចុះចេញពីតំណែងប៉ុន្តែគេរៀបចំជាចន្ទើល្អបាទទីហោដូចជាប្រទេសភូមាថ្មីថ្មីនេះក៏មានប្រទេសសិង្ហបុរីក៏គេបានរៀបចំហើយនឹងបើពើសហរដ្ឋអាមេរិកតែនឹងយើងពិបាកនិយាយព្រោះវាជា exclusive one ជាផ្នែកមួយពិសេសប៉ុន្តែក៏គេមានរៀបចំចន្ទើសម្រាប់កិច្ចគាំពារអតីតប្រធានាធិបតីដែរណាបាទយើងមើលឃើញនាយករដ្ឋមន្ត្រីដែលឆ្លាតហើយមានប្រាជ្ញាគាត់រៀបចំចុះចេញពីអំណាចនៅពេលដែលគាត់មានអំណាចខ្ពស់បំផុតហើយគាត់ចុះចេញពីតំណែងនៅពេលដែលគាត់មានប្រជាប្រិយភាពខ្ពស់បំផុតឧទាហរណ៍ដូចជាប្រទេសសិង្ហបុរីឬក៏សិង្ហបុរីដុកទ័រលីសៀងឡុងដុកទ័រលីខ្វាន់យូគាត់កាន់តំណែងតាំងពីឆ្នាំ1959រហូតមកដល់90នៅពេលដែលឆ្នាំ1990គាត់មានអំណាចខ្ពស់បំផុតហើយមានប្រជាប្រិយភាពខ្ពស់បំផុតប៉ុន្តែហេតុអីបានគាត់ចុះចេញពីតំណែងគាត់គិតថាក្នុងមួយជីវិតមនុស្សគាត់ត្រូវការសម្រាប់គាត់ត្រូវការមានពេលសម្រាប់ជីវិតផ្ទាល់ខ្លួនហើយការកាន់អំណាចនៅក្នុងតំណែងតែម្នាក់ឯងអស់មួយជីវិតមិនមែនជាជម្រើសដ៏ល្អទេអញ្ចឹងហើយនៅពេលនេះគឺគាត់ទេបច្ចុប្បន្ននាយករដ្ឋមន្ត្រីនឹងទៅដកគោចុកតំនៅឆ្នាំ1990រហូតមកដល់ឆ្នាំ2003មកដល់2004បានដុកទ័រលៀងសៀងឡុងបន្តទៅទៀតជាកូនរបស់គាត់ណាអញ្ចឹងខ្ញុំគិតថាជា transition បានទៅជាដំណាក់កាលមួយដែលល្អប៉ុន្តែប្រវត្តិខ្មែរយើងភាគច្រើនអង្គុយចាំតរគេវាយឲ្យចុះតែម្ដងទីហោដូចពលពតមែនទេដូចដំណុលតកោណាក៏ចឹងដែរមានរដ្ឋហាតែម្ដងប៉ុន្តែមិនបានចុះចេញពីអំណាចទេអាហ្នឹងយើងមើលឃើញចឹងណាប៉ុន្តែយើងក៏មិនចង់ឲ្យប្រវត្តិសាស្ត្រខ្មែរយើងនឹងច្រំដែលរហូតទៅដល់ចាញ់ហើយបានយើងចុះអាហ្នឹងវាជាការម៉ាស់មួយផងនៅពេលចាញ់ហើយបានឈប់អាហ្នឹងរឿងមួយឬទី2យើងចង់ផ្ដោតជាយុបល់ឲ្យមានការរៀបចំចន្ទាល់សំស្របមួយហើយពេលវេលាដែលសំស្របមួយសម្រាប់ថ្នាក់ដឹកនាំកំពូលរបស់ប្រទេសកម្ពុជានឹងការផ្ទេរអំណាចដោយសន្តិវិធីតាមបែបប្រជាធិបតេយ្យវាជាសេចក្តីសុខមិនមែនតែត្រឹមប្រទេសជាតិទេវាសេចក្តីសុខក្នុងខ្លួនរបស់ខ្លួនគាត់ផងហើយនិងក្រុមគ្រួសារផងបាទបាទលោកនាយកញ្ញាលោកឧត្តមកែមលីលោកនាយនឹងទៅតាមស្ដាប់ហើយលោកថាកាន់អំណាចជាង30ឆ្នាំហើយលោកហ៊ុនសែនហាក់ដូចជាអត់មានធ្វើចន្ទើសម្រាប់ចុះសោះហើយទីបំផុតការវិភាគការសង្កេតមើលរបស់លោកបណ្ឌិតកែមលីពិតជាត្រឹមត្រូវមែនលោកហ៊ុនសែនមិនបានធ្វើចន្ទើចុះមកវិញទេមានតែធ្វើចន្ទើឡើងថែមទៀតឥឡូវនេះលោកហ៊ុនសែនឡើងថែមទៀតទៅវិញមិនមែនចុះមកក្រោមទេតាក់ទងទៅនឹងការត្រៀមផ្ទេរអំណាចពីឪទៅកូនវិញហ្នឹងលោកបណ្ឌិតកែមលីនឹងក៏មានទស្សនៈបែបនេះដែរបាទនេះគឺជាប្រសាសន៍របស់លោកបណ្ឌិតកែមលីតាក់ទងក្នុងរឿងនេះបាទខ្ញុំមើលរូបមន្តមួយទៀតដែលល្អហើយសវត្ថភាពសម្រាប់គណៈបកកណ្ដាលរូបមន្តសិង្ហបុរីល្អគាត់ផ្ទេរបច្ចុប្បន្ននាយករដ្ឋមន្ត្រីទៅឲ្យគោចុកតំពីលីខ្វាន់យូមកជាដំណាក់កាលទី1ហើយក្រោយមកបានបច្ចុប្បន្នល្អពីដុកទ័រលីសៀងឡុងបន្តទៅទៀតរហូតមកដល់បច្ចុប្បន្នគំរូនេះគឺជាល្អហើយនៅក្នុងគណៈបកកណ្ដាលអំណាចខ្ញុំហ៊ាននិយាយថាប្រសិនបើមិនកំណែតម្រង់ពិតប្រាកដទេជីវិតរបស់គណៈបកប្រជាជន
លែងរស់ឡើងវិញហើយហើយក៏មិនអាចកាន់អំណាចបន្តទៀតដែរពីព្រោះគណៈបកប្រជាជនក៏ដូចជាគណៈបកប្រឆាំងនឹងជីវិតនយោបាយគណៈបកវាពឹងលើជីវិតនយោបាយបុគ្គលហើយកាលណាជីវិតនយោបាយបុគ្គលនឹងវាខូចជាហោអាណាខូចអា brand name នឹងហើយបើទោះបីយកកូនយកអ្នកល្អល្អទៅជួយទប់ហ្នឹងក៏ទប់អត់ឈ្នះដែរខ្ញុំឃើញយកអូនពាន់នីរ័ត្នយកហំជុនអរុនយកសុនចន្ទុលអីទៅជួយទប់កូនគាត់ហ៊ុនម៉ាណែតហ៊ុនម៉ានីអីទៅជួយទប់វាទប់អត់ឈ្នះដោយសារអីអា brand name ដែលធំនៅលើគាត់អាប្រជាប្រិយភាពឬក៏គ្មានប្រជាប្រិយភាពនៅលើគាត់អញ្ចឹងខ្ញុំគិតថាបើសិនជាគាត់រៀបចំយន្តការផ្ទេរអំណាចនៅក្នុងបកសិនជាបច្ចុប្បន្នឲ្យអ្នកដែលនៅកងពន់ទី1ឬក៏អ្នកដែលនៅកងពន់ទី2ឬក៏អ្នកដែលនៅកងពន់ទី3អាចនឹងរស់ឡើងវិញកងពន់ទី1មានន័យថាអ្នកដែលមានទូនីតិជាបកយុរដ្ឋត្រីជាទេសរដ្ឋត្រីកងពន់ទី2អាចថាអ្នកដែលជារដ្ឋត្រីកងពន់ទី3អាចថាកូនកូនគាត់ណាដែលយុវជនគណៈបកប្រជាជនដែលមានសមត្ថភាពហើយមានគុណភាពពោះមិនកូនកូនគាត់ទេក្នុងក្នុងក្នុងនោះច្រើនអញ្ចឹងវាត្រូវតែមានការមានការមានបក្ខភាពថ្មីហើយព្រោះគេគណៈបកហងៃវាពឹងលើបុគ្គលអញ្ចឹងបក្ខភាពនឹងវាត្រូវតែជា brand name ថ្មីបានអាចរស់ឡើងវិញហើយគណៈបកប្រចាំក៏អញ្ចឹងដែរបើសិនជាមិនមានការកែតម្រង់ផ្ទៃក្នុងឲ្យមានគោលការណ៍ប្រជាធិបតេយ្យទេគឺมันមានលទ្ធភាពទៅដឹកនាំប្រទេសទេมันមានលទ្ធភាពឈ្នះទេខ្ញុំហ៊ានសន្និដ្ឋានរបៀបនេះបាទបាទអំបាននេះគឺជាការសន្និដ្ឋានរបស់លោកបណ្ឌិតកានលីតេកតងទៅនឹងការត្រៀមផ្ទៃអំណាចរបស់លោកហ៊ុនសែនទៅឲ្យកូនប្រុសច្បងរបស់លោកខ្ញុំបាទគ្រាន់តែសូមសង្ខេបឡើងវិញបើតាមទស្សនៈរបស់លោកបណ្ឌិតកានលីកាលពីឆ្នាំ2016នោះគឺមានន័យថាតាំងពី8 9ឆ្នាំមុននេះមកនឹងលោកថាការពិតនឹងកូនចៅរបស់លោកហ៊ុនសែននឹងគួរដាក់នៅកងពន្ធទី3ឯនោះទេអត់មានអីទៅផ្ទៃពីឪទៅកូនឯនោះទេការផ្ទៃពីឪទៅកូននោះពីព្រោះថាលោកហ៊ុនសែននឹងបានធ្វើខូច brand name មានន័យថាឈ្មោះខូចឈ្មោះគេឈ្មោះរបស់គណៈប្រជាជនកម្ពុជានឹងទៅឲ្យលោកថាកងពន្ធទី1នឹងគឺមានឧបនាយករដ្ឋមន្ត្រីអីនៅឯនោះសិននោះក៏ទម្រាំនឹងកងពន្ធទី3មកដល់កូនរបស់លោកហ៊ុនសែននេះហើយការដែលទីបំផុតទៅលោកហ៊ុនសែននឹងក៏ផ្ទៃតំណែងនឹងមកឲ្យកូនប្រុសរបស់លោកមែនក៏ប៉ុន្តែ brand name របស់គណៈប្រជាជនកម្ពុជាដោយលោកនាងមកដល់ពេលនេះបានជ្រាបហើយ brand name នេះគេឈ្មោះរបស់គណៈប្រជាជនកម្ពុជានេះក៏កំពុងតែល្បីសរសើរខាងខូចខាងការរំលោភសិទ្ធិមនុស្សហើយក្នុងជួរគណៈប្រជាជនកម្ពុជាទៅវិញនឹងប្រហែលថ្ងៃមុនលោកនាងនៅប្រទេសកម្ពុជាក៏ប្រហែលបានជ្រាបហើយមានការបោះខិតទឹកបានអីសម្ដែងការមិនពេញចិត្តជាដើមដូច្នេះក្នុងផ្ទៃក្នុងគណៈប្រជាជនកម្ពុជានឹងក៏មិនមែននៅស្ងប់ដូចយើងបានឃើញពីក្រៅនេះប៉ុន្មានទេពីព្រោះថាដូចលោកបណ្ឌិតកានលីមានប្រសាសន៍អញ្ចឹងពីព្រោះថាលោកហ៊ុនសែននឹងបានរំលោភបំពានដាក់កូនរបស់គាត់នឹងដាក់តាមពិតនឹងតាមទស្សនៈរបស់លោកបណ្ឌិតកានលីនៅកងពន្ធទី3ឯនោះមានឱកាសឯណាបានឡើងព្រមផ្ទៃតំណែងពីឪទៅកូននោះទេឥឡូវនេះតកតងមករឿងការអនុវត្តច្បាប់វិញលោកបណ្ឌិតកានលីយល់ឃើញថាធ្វើទៅបែបតែកម្ពុជាមានច្បាប់រដ្ឋធម្មនុញ្ញមានការបោះឆ្នោតដែលមើលទៅឃើញហាក់ដូចជាប្រព្រឹត្តទៅតាមលទ្ធិប្រជាធិបតេយ្យក្តីលោកបណ្ឌិតកែមលីថាជំងឺបពុនិយមគ្រួសារនិយមរបស់មន្ត្រីរដ្ឋាភិបាលនិងពីសំណាក់អ្នកមានអំណាចនិងអ្នកដែលតាក់ទងនឹងនយោបាយពីខាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងគឺជាឧបសគ្គរារាំងមិនអោយកម្ពុជាដើរតាមគន្លងប្រជាធិបតេយ្យបាទនេះគឺជាប្រសាសន៍របស់លោកបណ្ឌិតកែមលីឆ្លើយតបទៅនឹងសំណួរអ្នកហៅចូលម្នាក់ឈ្មោះចម្រើនបងប្អូនពីរដ្ឋមន្ត្រីលោកមានឆន្ទៈស្ពត់បាត់ផ្សាយនៅរាល់បញ្ហាជាតិលោកឧស្សាហ៍រៀបចំនៅយុវជនតែមានចំណេះដឹងគ្រប់គ្រាន់ល្អលោកមិនអាចថារោរៀបចំនៅកូនចៅក្រុមបាក់គួររបស់លោកដើម្បីជាតិរបស់យើងតែមួយសម្រាប់តែកូនចៅគ្រួសារបានទេដូច្នេះដើម្បីឲ្យមានសមាភាពនិងយុត្តិធម៌ប្រជាជាតិនៃការរឿងគួរគិតដល់យុវជនដើម្បីធ្វើការបោះប្រូនិងការដំណោះបានល្អសតទៅតាមវិជាតែនៃការចូលតាមតាមគុំបច្ចុប្បន្នជាដែរតែជាដែរលោកយុរ៉ាំក៏លោកមានការប្រើវិធីតាមអ៊ីនធឺណិតអានអីលោកលោកនឹងដែរអញ្ចឹងក៏ខ្ញុំមានសំណួរមួយចង់ផកមកសួរលោកវាមិនទាំងពីរលោកមួយណាបកប្រហែលសំណួរសួរថាប្រសិនបើលោកយុរ៉ាំប្រសិនលោកនៅតែប្រកាន់គិតថាប្រទេសកម្ពុជារបស់ខ្លួនហើយរៀបក្រុមគ្រួសារបាក់ពួករបស់ខ្លួនលោកថាតើកម្ពុជាយើងនឹងធ្លាក់ទៅដល់កម្រិតណាអញ្ចឹងខ្ញុំសំណួរខ្ញុំមានមួយចង់ខ្លាំងខ្ញុំវាមានដែរបងប្អូនទាំងអស់គ្នាប្រសិនបើមានបញ្ហាឬចង់បាក់ពួកបុគ្គលរបស់ខ្លួនពេលកាត់បោះឆ្នោតយើងត្រូវសម្រេចឲ្យត្រូវសំហើយសម្រាប់ទៅលើក្រុមបាក់ពួកបុគ្គលបាទខ្ញុំមានសំណួរតែមួយទេបាទបាទអរគុណច្រើនលោកចម្រើនបាទលោកកែមដែរសំណួរមកគាត់បាទបាទនៅក្នុងរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាយើងគឺប្រកាន់នូវគោលការណ៍ប្រជាប្រជាធិបតេយ្យសេរីពហុបកមែនដូចកុម្មុយនីសដូចកូរ៉េខាងជើងតំណែងអាចមានតំណពុយបានទេអានឹងរឿងទី1រឿងទី2វាពឹងផ្អែកទៅលើការបោះឆ្នោតរបស់ប្រជាពលរដ្ឋពិតប្រាកដហើយក៏ប៉ុន្តែយើងត្រូវរៀបចំជណ្ដើរខ្លះ
សញ្ញាបើមានការផ្ទេរអំណាចដោយសន្តិវិធីឬក៏យន្តការផ្ទេរអំណាចដោយសន្តិវិធីអានឹងរឿងទី2រឿងទី3រឿងបពុនិយមគ្រួសារនិយមនេះវាជាជំងឺនៅស្រុកខ្មែរនឹងធំណាស់បាទធំនឹងគឺថានឹងធ្លាក់ដល់កម្រិតណាប្រទេសរបស់យើងបើនៅអញ្ចឹងបាទធ្ងន់ធ្ងរណាស់ហើយទាំងគណៈបកកណ្ដាលអំណាចទាំងគណៈបកប្រឆាំងគឺរឿងបពុនិយមរឿងគ្រួសារនិយមរឿងប្រពន្ធរឿងកូនរឿងកូនភាសាកូនអីនេះគឺធ្ងន់ធ្ងរមែនទែនតែពិតនៅក្នុងលទ្ធិប្រជាធិបតេយ្យត្រូវគឺផ្អែកទៅលើសមត្ថភាពផ្អែកទៅលើគុណភាពនិងសេរីភាពរបស់បុគ្គលគាត់មានសិទ្ធិប៉ុន្តែនៅក្នុងយន្តការនៃការធ្វើសេចក្តីសម្រេចចិត្តជាគណៈរដ្ឋមន្ត្រីជាក្រុមការងាររបស់ក្រសួងធំធំគេមិនអោយមានបពុនិយមទេព្រោះការសម្រេចចិត្តវាលំអៀងហើយវាធ្វើឲ្យមហន្តរាយដូចរងថ្ងៃចឹងគឺអំពើពុករលួយវាកាន់តែខ្លាំងមែនទេហើយភាពអយុត្តិធម៌ចឹងខ្ញុំមើលឃើញថាការរស់ឡើងវិញរបស់គណៈបពវិជាជនគឺតាក់ទងទៅនឹងភាពការធ្វើកំណែតម្រង់ធ្វើម៉េចឲ្យប្រព័ន្ធយុត្តិធម៌នឹងល្អទេបាទធ្វើម៉េចរៀបចំឲ្យមានការគ្រប់គ្រងជនអន្តោប្រវេសន៍នឹងបានល្អឬក៏ព្រំដែននឹងបានល្អទេមិនមែនតាក់ទងទៅនឹងបញ្ហាទូចតាចទេតែជាពិសេសគឺបញ្ហាដីធ្លីនឹងធ្វើម៉េចឲ្យបានតែកំណែតម្រង់3ហ្នឹងខ្ញុំមើលទៅឃើញអត់ទៅមុខបាទលោកនាងកញ្ញាជាទីមេត្រីគុណតម្លៃសំខាន់មួយក្នុងចំណោមគុណតម្លៃទាំងឡាយរបស់លោកបណ្ឌិតកែមលីគឺការដែលលោកហ៊ានលាតត្រដាងការពិតទោះជាការធ្វើបែបនេះវាអាចប៉ះពាល់ដល់សន្តិសុខផ្ទាល់ខ្លួនឬអាយុជីវិតលោកក៏ដោយបាទ្វេត្បិតតែពេលនេះសាច់ញាតិលោកផ្ទាល់និងយុវជនមួយចំនួនដែលទៅទទួលសំណូកទទួលលុយពីលោកហ៊ុនសែនចាប់ដើមទំពន្ទាបតម្លៃរបស់លោកបណ្ឌិតកែមលីមកត្រឹមតែប្រាក់ចំនួន 80,000 ដែលលោកហ៊ុនសែនបានផ្ដល់ឲ្យក៏ដោយក៏តម្លៃរបស់លោកបណ្ឌិតកែមលីនៅតែធំធេងដូចជាបានជម្រាបតម្លៃរបស់គាត់មួយគុណតម្លៃរបស់លោកបណ្ឌិតកែមលីមួយគឺសុខចិត្តបូជាជីវិតដើម្បីនិយាយការពិតជិះជាងនិយាយការពីបាទជាបន្តទៅទៀតនេះគឺជាការឆ្លើយតបទៅនឹងអ្នកហៅជួលម្នាក់ឈ្មោះកកដាតាក់ទងទៅនឹងការក្រាញអំណាចរបស់មេដឹកនាំខ្មែរមានសំណួរមួយសួរលោកបណ្ឌិតតាមលៃថាមូលហេតុអីបានជាលោកនាយករដ្ឋមន្ត្រីគាត់មិនព្រមគិតពីបញ្ហាសុខាភិបាលក្នុងប្រទេសកម្ពុជាទី1ហ្នឹងមានមូលហេតុអីខ្លះដែលនាំឲ្យគាត់មានសំណឹកដឹកនាំប្រទេសទៅជាទី78អញ្ចឹងទៅតាមមូលហេតុអីបានគាត់មានសំណឹកបែបហ្នឹងសំណួរទី1សំណួរទី2ថាបើសិនជាពេលហ្នឹងយើងមិននិយាយលើលោកអ្នកនាំពាក្យគណៈបច្ចេកទេសគាត់និយាយថាពួកជីវរដ្ឋអត់ដូរទៅហើយទូទាំងប្រទេសគាត់ថាដូរហើយប៉ុន្តែពេលហ្នឹងបើសិនជាគណៈបច្ចេកជនបែរជាមិនព្រមប្រកាន់អំណាចឲ្យទៅគណៈបច្ចេកខាងវិញតើទឹកទឹកបែបហ្នឹងវាទៅយ៉ាងម៉េចដែរលោកអរគុណជាលាបាទអរគុណបាទសូមអរគុណជំងឺនេះវាជាជំងឺឆ្លងពីមនុស្សឬក៏មេដឹកនាំសម័យមុនមកបើគេមិនធ្វើសង្គ្រាមវាយតម្លាក់ទេមិនចោះទេអត់មានយន្តការចោះចេញពីអំណាចចោះចេញពីតំណែងឬមួយក៏សង់ជណ្ដើរសន្តិភាពមួយសម្រាប់ចោះទេទី1ទី២ជំងឺនេះគឺជំងឺផ្ទៃក្នុងរបស់គណៈបកកណ្ដាលខ្លួនឯងបើចុះទៅខ្លាចផ្ទៃក្នុងនឹងមានបញ្ហាអញ្ចឹងយើងមិនអាចទុកជំងឺនឹងឲ្យរៀលដាលរហូតដល់ក្មេងៗជំនាន់ក្រោយទេគួរតែវះកាត់ជំងឺនឹងហើយជំងឺទី៣គឺជាជំងឺក្រាញអំណាចនេះគឺជាជំងឺអាក្រក់បំផុតសម្រាប់សង្គមខ្មែរយើងវាគួរតែព្យាបាលឲ្យជាហើយសុំឲ្យក្មេងជំនាន់ក្រោយនឹងកុំស្រឡាញ់ណាស់វិញស្រឡាញ់នៅគុណភាពនៃការងារហើយស្រឡាញ់នៅកិត្តិយសស្រឡាញ់នៅគេឈ្មោះវាប្រសើរជាមុខតំណែងឬក៏អំណាចពីព្រោះខ្ញុំមើលឃើញជរាពៀតឲ្យធ្វើការរហូតដល់ស្លាប់នេះខ្ញុំមានភាពអាណិតអាសូរគាត់តែឃើញបញ្ញយុរដ្ឋមន្ត្រីឃើញរដ្ឋមន្ត្រីប៉ុន្តែខ្ញុំអាណិតអាសូរគាត់ហើយអាសូរដល់កូនគាត់ហេតុអីបានមានសមត្ថភាពមានស្ដុកស្ដំឲ្យទុកឪពុកម្ដាយខ្លួនឯងធ្វើការងាររហូតដល់ជរាពៀតរហូតដល់ស្លាប់ហេតុអីបានមិនទុកឲ្យគាត់ដើរលេង20 30ឆ្នាំទៅណាទៅស្រែទៅចកាទៅភូមិកំណើតទៅសបាយហ៎មិននៅស្មុគស្មាញការងាររដ្ឋមិនស្រួលទេការងាររដ្ឋវាស្មុគស្មាញវាជួបបញ្ហារាល់ថ្ងៃហើយអាយុខ្លីទៀតអាចណាប្រសិនបើយើងព្យាបាលជំងឺនៅជំនាន់នេះឲ្យជាសះស្បើយនោះជំងឺនឹងវាអត់ឆ្លងទៅក្មេងៗតទៀតទេហើយប្រសិនជាយើងទុកជំងឺនឹងវាឆ្លងមនុស្សឡើងមកទៀតគឺចង់ក្រាញចឹងទៀតមនុស្សឡើងមកទៀតគឺចង់នៅក្នុងតំណែងនៅក្នុងបកងនឹងរហូតដល់ស្លាប់ខ្ញុំហើយយើងមានភាពអាម៉ាស់ដែរណាពេលដែលយើងទៅសុខគេណាគេសួរថានាយករដ្ឋមន្ត្រីអ្នកណាគេសួរថាប្រធានសភានឹងអ្នកណានៅតែមនុស្សដដែលហ្នឹងយើងអាម៉ាស់ណាមិនអាម៉ាស់គេថាឯងក្នុងនាមជាកូនខ្មែរមួយដែរហេតុអីបានមិនគ្មានមនុស្សអីសោះទៅដឹកនាំមានតែមនុស្សម្នាក់ហ្នឹងអាហ្នឹងក៏ជាអាម៉ាស់មួយដែរបាទ
បាទតកតងទៅនឹងការអភិវឌ្ឍវិញលោកបណ្ឌិតកានលីរកឃើញថាគម្រោងធំធំមានការសង់ទំនប់វារីអគ្គិសនីជាដើមគឺសិតសឹងតែជាមុខរបររកស៊ីប្រាក់ចំណេញពីក្រុមគ្រួសារឬបពួករបស់ក្រុមគ្រួសារត្រកូលហ៊ុនដោយមិនគិតពីផលវិបាកដល់បរិស្ថានឬក៏ប្រជាពលរដ្ឋមូលដ្ឋានមិនមែនជាការអភិវឌ្ឍសម្រាប់កសាងប្រទេសជាតិដូចជាការឃោសនារបស់ក្រុមគ្រួសារត្រកូលហ៊ុននោះឡើយក្នុងកិច្ចពិភាក្សាតកតងទៅនឹងអ្វីដែលគេហៅថាគម្រោងអភិវឌ្ឍលោកបណ្ឌិតកែមលីរកឃើញថាចំពោះបញ្ហាភ្លើងអគ្គិសនីនៅកម្ពុជាដែលនៅតែខ្វះខាតហើយដែលមានតម្លៃថ្លៃគឺដោយសារការចាត់ទុកការផ្គត់ផ្គើផ្គត់ផ្គង់ភ្លើងអគ្គិសនីជាមុខរបររកស៊ីប្រាក់ចំណេញផ្ដាច់មុខដោយមិនអនុញ្ញាតឲ្យមានការផលិតភ្លើងអគ្គិសនីពីប្រភពផ្សេងទៀតដូចជាការទាញយកភ្លើងអគ្គិសនីពីធម្មពលព្រះអាទិត្យជាដើមបាទលោកបណ្ឌិតកែមលីក្នុងកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2015តាមពិតទៅមនុស្សយើងជាប្រជាជនខ្មែរហ្នឹងរស់នៅគឺផ្សារភ្ជាប់ទៅនឹងធម្មជាតិទៅនឹងទឹកទៅនឹងដីទៅនឹងព្រៃអញ្ចឹងវាត្រូវការចាំបាច់អភិវឌ្ឍមួយដែលប្រកបដោយនិរន្តរភាពជាទ្រឹស្ដីជាការអនុវត្តជាក់ស្ដែងគឺត្រូវកុំឲ្យមានផលប៉ះពាល់បរិស្ថានច្រើនអាហ្នឹងទី1ទី2វាត្រូវមានការសិក្សាស្រាវជ្រាវដើម្បីដឹងពីទស្សនៈរបស់ប្រជាពលរដ្ឋដែលចូលរួមនៅក្នុងរបៀបវិរៈនៃការអភិវឌ្ឍនោះហើយមួយទៀតគឺវាត្រូវផ្ដល់ផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋហ្នឹងមូលដ្ឋានហ្នឹងមុនគេបានយើងចាប់ផ្ដើមគិតអំពីផលប្រយោជន៍ជាទាំងមូលហើយបើសិនជាពីបិទទាំងអស់នេះគឺបង្ហាញនៅក្នុងការគ្មានជំរឿនតាមពិតនៅសុខភាពយើងនឹងមានសក្តានុពលធម្មពលអគ្គិសនីនឹងច្រើនខ្ញុំឧទាហរណ៍ប្រជាជនខ្មែរយើងនឹងគឺអាស្រ័យផលនៃកសិកម្មដែលត្រូវការចាំបាច់ធ្វើកសិកម្មនឹងវាពីលៀនពីសែនគ្រួសារក្នុងចំណោម3លៀនគ្រួសារជាហើយខ្ញុំសង្កេតឃើញចំពោះធម្មពលអគ្គិសនីចំពោះគ្រួសារណាដែលគាត់មានលោជីវៈស្មានគឺគាត់មិនត្រឹមតែថែទាំបរិស្ថានមិនបានបំផ្លាញបរិស្ថាននេះថែមទាំងគាត់អាចកាត់បន្ថយជីវក្រីក្រប្រសិនបើគាត់យកគំនិតនៃការធ្វើចលនាសង្គមដើម្បីឲ្យលោជាឧស្ម័នគឺប្រជាជនមានធម៌ពលប្រើជាពិសេសនៅមណ្ឌលជាយាតែមករៀនគូសាគូលោជាឧស្ម័នហ្នឹងវាមានគិតវាមាន4គិតមាន6គិតមាន8គិតប្រសិនជាយើងមាននយោបាយតែមួយលានគូសាអស់ប្រហែលជា400លានឬក៏800លានទៅតាមគិតរបស់វាគឺគាត់អាចកាត់បន្ថយជីវក្រីក្រផងគាត់អាចមានភ្លើងប្រើផងពាណិជ្ជកម្មភ្លើងចេញពីវារីអគ្គិសនីយើងមើលនៅឡាវនៅថៃអីគឺមែនបាទបាទវាមែនរឿងគ្រាន់តែផ្គត់ផ្គង់នេះគឺឈានជាចំនួនរបៀបអភិរិយអគ្គិសនីរបៀបធម្មពលនេះវាជាចំនួនដាច់មុខអញ្ចឹងវាត្រូវការលូកយកលុយពីកប៉ាល់របស់ប្រជាពលរដ្ឋនឹងជាប្រចាំអាហ្នឹងតែខ្ញុំអញ្ចឹងលោកបណ្ឌិតមានចង់មានន័យថាការអភិវឌ្ឍទំនប់វារីអគ្គិសនីនៅខេត្តកោះកុងនេះទំនប់តាតៃនេះឬនៅកន្លែងដទៃទៀតហ្នឹងជាភាគច្រើនគឺជាការរកស៊ីទេជាចំនួនទេមិនមែនជាការអភិវឌ្ឍហើយកាត់បន្ថយភាពក្រីក្រក្នុងចំណោមប្រជាពលរដ្ឋទេជាពិសេសប្រជាពលរដ្ឋមូលដ្ឋានជាទូទៅទាំងសេសានក្រៅពីទាំងអរ៉ែងទាំងអីតំបន់មួយចំនួនហ្នឹងគឺជាចំនួនវាមិនមែនជាការប៉ាន់ប្រមាណមើលសេចក្តីត្រូវការរបស់ធម្មពលអគ្គិសនីរបស់ប្រជាពលរដ្ឋទេហើយពីពេលកន្លងនេះខ្ញុំមានការសោកស្ដាយខ្ញុំបានឮសូមេដឹកនាំខ្មែរក្រហមនៅឆ្នាំ1976ទេដែលខ្ញុំទូពិធីបុណ្យជ័យជំនះគេហ្នឹងថាកងប្រវត្តិសាស្ត្របើសិនជាលោកដៃដៃលោកជើងដាច់ជើងបើសិនអ្នកណារៀបរៀងមិនបានទេគាត់សម្លាប់ទៅអញ្ចឹងណាអញ្ចឹងខ្ញុំមានការសោកស្ដាយដែលសូវពីពេចអស់ជំរឿនបានថាมันមានជំរឿនជាច្រើនហើយ ADB ថ្មីនេះគាត់បានសិក្សាលើប្រជាជនខ្មែរថាប្រទេសកម្ពុជាយើងនឹងមានសក្តានុពលធំបំផុតគឺសម្រាប់ជាងធម្មពលពីព្រះអាទិត្យដោយសារតែយើងក្នុង12ខែឬក៏365ថ្ងៃហ្នឹងគឺមានថ្ងៃរហូតអត់ដូចនៅតំបន់អឺរ៉ុបនៅរុស្ស៊ីនៅស៊ីបេរីអីវាអត់មានថ្ងៃទេណាអញ្ចឹងយើងអាចទៅបានប៉ុន្តែក្រុមហ៊ុនធម្មពលអគ្គិសនីមួយចំនួនដែលពិភាក្សាជាមួយខ្ញុំថាគាត់ក៏បានដាក់សហគមន៍ធម្មពលដោយសូឡានឹងអត់បានទេគេថាគេសេរីគេនឹងក៏ដល់អត់ឲ្យធ្វើទៅទៀតអញ្ចឹងធ្វើឲ្យប្រជាជនមានជំរឿនតែមួយតែម្ដងអញ្ចឹងមានន័យយ៉ាងម៉េចលោកបណ្ឌិតមានន័យថាអ្នកដែលជំរុញឲ្យមានធម្មពលដោយប្រើពន្លឺព្រះអាទិត្យនឹងពេលចុះទៅជួយប្រជាពលរដ្ឋនឹងខាងអគ្គិសនីរបស់រដ្ឋនេះរារាំងមិនឲ្យធ្វើទេដើម្បីឲ្យប្រើភ្លើងរបស់រដ្ឋនេះទៅវិញមានន័យអញ្ចឹងហ៎បាទបើទោះបីជាភ្លើងអគ្គិសនីប្រើដោយព្រៃតែអ្នកឬក៏ភ្លើងអគ្គិសនីនាំមកហ្នឹងគឺមិនទាន់ទៅដល់តំបន់ក៏ដោយក៏មិនឬក៏រារាំងមិនឲ្យក្រុមហ៊ុនធម្មពលព្រះអាទិត្យដែលមានតម្លៃថោកជាងនេះគាត់ធ្វើជាលក្ខណៈសហគមន៍ក៏ពេញដីទាំងអីក៏ហាយតាមហាយតាអស់8000 90000ដើម្បីចែកចាយឲ្យប្រជាជនក៏រារាំងដែរ
มันงี้หนึ่งเอาฉบับไปใส่ซาพิธาพิษณีเป็นต่อต่ออันนั้นวิจิตรมนิ่งประดับมุกมวยวิจิตรมโนโปลีมวยกันนะที่ลานตะซ้อเพลิงสายเพลิงอภิสิณีหายง่ายก่อยเท่ากิดดับหลายเสียชัดในควอดนั้นในควอดนั้นควอดไปเชียร์ปุรัตในควอดนั้นควอดไปเชียร์ปุรัตในจังบ้านทำมาปุ่นเลยเป็นลือแพร่ตื่นหรือมวยควอดกรมพลกรมพลกรมพลก่อนเรียนชีพสมบูรณ์มาในโครงการตำแหน่งมันเอาชิมรับกันอ่ะเนี่ยเอาเฟื่อยยังไงบ้างบ้านก็ตัวไปเชียร์เอดีบีก่อนไปสาวเคยยืนยันสักการณ์ตัวทมอย่างน่ากระดอยจังนกน้องดำบ้านก็เลยไปพบโลกยังเคยเหนือตลอดจิตศาสตร์ตามดังนั้นมาลองมาลองคือเกลือกระจัดเอายังเผลอทำมาโกลได้จะนู้นลังไว้โดยใบออกมาใบออกกลับนุ่งกระป๋ามากอะไรบางอย่างมันเชิงเรียกวิธีหนึ่งแบบបាទលោកលោកស្រីកញ្ញាការពិតនឹងរដ្ឋាភិបាលនឹងរៀបរៀងបណ្ដោះប្រជាពលរដ្ឋនឹងប្រើធម្មពលអគិសនីដែលហៅសូឡានឹងតាំងទៅពីលោកបណ្ឌិតនឹងនៅមានជីវិតមកដែរហើយលោកបណ្ឌិតគិតថានេះគឺជាការខុសឆ្គងមួយក្នុងការគេងយកប្រយោជន៍ឬមួយធ្វើការផ្ដល់ធម្មពលអគិសនីនេះធ្វើជាមុខរបរផ្ដាច់មុខសម្រាប់តែក្រុមគ្រួសារសកលហ៊ុនហើយនឹងបាក់ពួកហើយរៀបរៀងក្រុមហ៊ុនដែលច្នៃប្រឌិតរកធម្មពលតាមវិធីផ្សេងផ្សេងមានប្រការប្រើប្រាស់ធម្មពលដោយពលិព្រះអាទិត្យនេះជាដើមបាទហើយនៅក្នុងកិច្ចពិភាក្សាមួយតាក់ទងទៅនឹងផលប៉ះពាល់ពីការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចនៅភូមិភាគអេសាននេះវិញលោកបណ្ឌិតកែមលីឆ្លើយតបទៅនឹងអ្នកស្ដាប់ម្នាក់ដែលសួរថាតើរដ្ឋាភិបាលដឹងឬទេថាការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចឲ្យឈ្មោះបរទេសខាតប្រយោជន៍ជាតិច្រើននិងមានផលប៉ះពាល់ច្រើនដល់ពលរដ្ឋនោះបាទនេះគឺជាការបកស្រាយរបស់លោកបណ្ឌិតកែមលីតាក់ទងទៅនឹងបញ្ហាដីសម្បត្តិសេដ្ឋកិច្ចភាគច្រើនអ្នកដែលទទួលដីសម្បត្តិសេដ្ឋកិច្ចគឺរដ្ឋសត្វតដឹងសត្វតលឺសត្វតមើលសត្វតាមដានហើយរាជរដ្ឋាភិបាលជាអ្នកពាក់ព័ន្ធជាអ្នកទទួលខុសនិងទទួលត្រូវប្រសិនបើក្រុមហ៊ុននោះប្រព្រឹត្តមិនបានល្អកាលនេះដែលខ្ញុំចង់បញ្ជាក់ខ្ញុំមានការព្រួយបារម្ភជាងគាត់ទៅទៀតនៅពេលដែលខ្ញុំសិក្សាពីរឿងដីសម្បត្តិសេដ្ឋកិច្ចសង្គមកិច្ចនៅតំបន់ភូមិភាគឥសានពេលត្រឡប់មកវិញខ្ញុំអត់មានចង់បានទ្រព្យសម្បត្តិអីទេដោយសារអីគឺយើងមើលឃើញហានិភ័យថាតើយើងចង់មានចង់បានយកទៅធ្វើស្អីបើសិនជាថ្ងៃក្រោយអាចខ្លាយទៅជាខ្ញុំកញ្ចាស់គេអាកន្លែងនឹងដែរមួយមួយទៀតខ្ញុំខ្លោចផ្សារត្រង់ថាដូចនៅប៊ូស្រាដីសម្បត្តិសេដ្ឋកិច្ចនិងដីសម្បត្តិសង្គមកិច្ចទៅឈូសអាតំបន់ដូនតាគាត់ឈូសអាតំបន់ព្រៃអរិយរបស់គាត់កន្លែងកប់ខ្មោចកន្លែងដូនតាគឺជាទីសក្ការៈរបស់គាត់ដូចជាយើងមានធ្នូខ្មោចឬក៏យើងមានចែកដីឪពុកម្ដាយយើងចឹងហើយអ្នកធំទាំងអស់ហ្នឹងគឺគាត់មានចែកដីឪពុកម្ដាយគាត់ធំធំរួមទាំងនាយករដ្ឋមន្ត្រីហើយយើងទៅឈូសអាធ្នូខ្មោចគាត់ចុះបើសិនជាគេទៅឈូសចែកដីឪពុករបស់យើងសួរថាតើយើងខំប៉ុណ្ណាបាទកន្លែងហ្នឹងដែលខ្ញុំចង់បញ្ជាក់អំពីការព្រួយបារម្ភអំពីការបាត់បង់ប្រពៃណីផងហើយនិងអំពីការរំលោភសិទ្ធិកាន់កាប់ឬចោះជាកម្មសិទ្ធិជំនឿរបស់គាត់ផងបាទបាក់ក្រៅតែពីខ្លាចប៉ះពាល់ដល់វប្បធម៌និងប្រពៃណីលោកបណ្ឌិតកែមលីក៏ព្រួយបារម្ភពីការបាត់បង់ដីនៅតំបន់ទាំងនោះដែរដែលលោកបណ្ឌិតថាបើសិនជារៀបចំមិនស្រួលទេអាចនឹងមានវាសនាមិនខុសពីទឹកដីខ្មែរកម្ពុជាក្រោមនោះឡើយកន្លែងនេះនៅពេលដែលខ្ញុំសិក្សាស៊ីជម្រៅហើយធ្វើការវិភាគចូលទៅតំបន់ជនជាតិដើមភាគតិចបែរជាការកស៊ូវៀតណាមហើយខ្ញុំមានមិត្តភក្តិមួយមានជាការកស៊ូជាប់នឹងជាការកស៊ូវៀតណាមនឹងទៀតយើងបានចូលទៅក្នុងនឹងថាតើវៀតណាមជាការកស៊ូវៀតណាមគាត់ធ្វើសកម្មភាពអ្វីខ្លះនៅទីនោះខេត្តរតនគិរីមណ្ឌលគិរីកញ្ចេះមួយផ្នែកធំមានវាសនាមិនខុសពីកម្ពុជាក្រោមនេះថ្ងៃណាមួយប្រសិនបើឆ្លងផុតពីការចូលសមាគមការចូលសហគមន៍អាស៊ានឆ្នាំ2015ពីព្រោះអីដីសម្បត្តិសេដ្ឋកិច្ចណាដែលបានទៅលើដៃក្រុមហ៊ុនវៀតណាមភាគច្រើនខ្មែរយើងធ្វើអត់បានធ្វើកម្មកអត់បានអញ្ចឹងត្រូវយកកម្មកវៀតណាមមកយកកម្មកវៀតណាមមកសង់ផ្ទះនៅនឹងយកកម្មកវៀតណាមមករស់នៅនឹងយកកម្មកវៀតណាមមកធ្វើការនៅចការកស៊ូនឹងតែម្ដងហើយម្ដងកញ្ចេះខ្ញុំជីកពីឆ្លងទៅកញ្ចេះខ្ញុំជួបប្រជាពលរដ្ឋនៅម្ដងនឹងថាហេតុអីបានអ្នកឯងមិនបោះឆ្នោតគណៈបព្វជិជនបោះឆ្នោតគណៈបព្វជិជនខ្លាចនោះអាដីសម្បត្តិសេដ្ឋកិច្ចនឹងវៀតណាមយកបាត់អាកន្លែងហ្នឹងឯងបើសិនជាគណៈបព្វជិជនមិនចាប់អារម្មណ៍ទេគឺមិនត្រឹមតែហានិភ័យអាចខ្លាចទៅជាកម្មជាក្រុមទេគឺគាត់មិនអាចទទួលបានប្រជាប្រិយភាពឡើងវិញទេកន្លែងនេះខ្ញុំសូមបញ្ជាក់ថាដូចជានៅខេត្តរ៉ាគីងមែនទេជនជាតិរ៉ូហីងយ៉ាបង់ក្លាដេសចូលមកនៅឥឡូវនេះបើសិនជាចង់រៀបចំគេថារើអើជាតិសាសន៍ដូចគ្នានោះដែរប្រសិនបើវៀតណាមចូលមកអាដីសម្បត្តិសេដ្ឋកិច្ចដែលវៀតណាមជាក្រុមហ៊ុនថ្ងៃក្រោយគាត់សង់ផ្ទះគាត់កើតកូននៅហ្នឹង90ឆ្នាំ70ឆ្នាំ80ឆ្នាំគឺយើងមិនអាចជួយបានមិនខុសពីតំបន់គ្រីមេនៃប្រទេសអ៊ុយក្រែននេះនៅពេលដែលជនជាតិរុស្ស៊ី 60% នៅកន្លែងហ្នឹងនៅពេលដែលមានបញ្ហារុស្ស៊ីវាថាចូលទៅការពារប្រជាជនវាចូលទៅការពារប្រយោជន៍របស់រុស្ស៊ីអញ្ចឹងយើងមិនធ្វើឲ្យបានគឺអាតំបន់ហ្នឹងកាត់បោះឆ្នោតកាត់មករុស្ស៊ីបាត់កន្លែងហ្នឹងក៏ជាហានិភ័យមួយដែរប្រសិនបើអាដីសម្បត្តិសេដ្ឋកិច្ច
นั่งให้เวียดนามกรมหุ่นเวียดนามให้ช่วยระเบียบรูปเพียบระเบียบนี้ฮานิเพย์อัดคอปีกรีเมียดิฮานิเพย์อัดคอปีแคทรักกินดิอะไรนั่งเด็กชมจังไปเจ็บบาดประตูเป็นนิฮายกระดาวจ่อในสมบัติเศรษฐกิจในตามตะบอนปรุงได้เป็นใครตอนนั้นกิริมันดูกิริไอจันดาวนั่นคือตรายบาราทับิบาปดอลแต่เอาจนจีนเวียดนามการกับกรมภูมิการกับนั่นคือระยะเปลี่ยนจิตมโนชนะไม่ลงให้รู้ประเด็นการไรควอลนะคลายเก๋นอมโกนจุนจ่ามาตั้งลุ่มเดินได้ได้กิมินสุดการกับการสับชนะไม่ต้องตีบุพเพเตอร์ก็จนจีนเวียดนามจะรู้ในปีหนึ่งจังเต๋อหายการโกนการจ่ายในตีนุเต๋อวิคลายตัวชี้จนจีนเวียดนามคลายตัวชี้จนจีนเพี้ยชราในตะบอนนู้หายปีบาหนึ่งจัดใจในใบอคิตลับถึงวิ่งโดยลูกเรื่องดับบอลครีเมียในอุกรายนั่งเกี่ยวตีฮอสรับในเป็นรัสเซียไปจูนมนุษย์มอจราในตีบุพเพเตอร์มีจำนวนจนเกี่ยวรัสเซียหกสิบเพื่อรวยเลือกจำนวนจนเกี่ยวดาวอุกรายบนในตีต่างนู่นในเป็นเด็กบอชนาวตีบุพเพเตอร์ประกอบนะบอชนาวตาตาดับบอลครีเมียนั่งเอาเนื้อเกี่ยวตึกในประเทศอุกรายหรือมวยครีเมียนั่งเอาเธอจีบประเทศรัสเซียประกอบนะได้ทำมีจนเกี่ยวรัสเซียจราในตีนู้นการบอชนาวนั่งก็เก็บบอชนาวประกอบตึกในครีเมียแต่เอาไอ้ประเทศรัสเซียนี่คือเกี่ยวไว้ในรูปแบบการเลยปลุยร้อมจุดปุ๊บได้สัมปทานเศรษฐกิจบาทลูกบริษัทการเลยโดยลูกเรียนบางชีพเอาหยุดจุดตุกดานะจุดปุ๊บปัญหาตึกได้ปัญหาปรุงแดนหนึ่งปัญหาตึกได้การปฏิกรรมคิดตะก้อบานเฉาะยกชีวิตลูกเตือนเปย์เดลูกกลมปุ้งแต่ศึกษาอันปีปัญหานี้เดลูกหายท้าเป็นสกัดกรรมมือรอยดีเทรย์บาทลูกบริษัทการเลยบานเป็นจับตรมรีเทรย์ติดดับพรำเปย์เดลูกเตือนคิดตะก้อบานสำหรับนู่บาทเนื้อขนมดีทีวิธีการในสถาบันวิทยาศาสตร์การปิดการที่ประบายใส่หายชนะปีปอนดับบุญลูกบริษัทการเลยบานประดอเทศนาบุญจำนวนแกะตรงแต่หนึ่งจุกวิสนาขมายการปิดกราวลูกกบาลอาหารถากัมพูชีมีมูลฐานกรุบกร้อนขนมกาตีมเตียตึกใดขมายได้กลมปงกรุบกรองดาวประเทศเวียดนามนี่อัดข้อปีฉบับอันตรายชีวิตได้บีบัวฉบับอันตรายชีวิตเกี่ยวไอประเทศในมวยในมวยนั้นการปีจนเฉียดดามเปียติดกัมพูชีของจีจนเฉียดดามประเทศกัมพูชีนั่นบ้างในทางอุทิศฐานอุสญาไอโลมาปอนผมวยรอยผมบุญมาเนี่ยมาร้อยหกสับผมบุญในเจียงปีกาดาวปอดมีนจีมุนยี่ยมปีสัตปราปราสัตการกับสัตรูเนื้อรู้มือกับสัตจีมูลฐานหรือเปล่าจนเจ็ดดามเพียรติดยังไงฮะแต่ปรีปลายออินฟอร์มคอนเซนต์กลายนั้นยังกระทำรัฐบาลไอ้ทุบบานให้อัดคอฟฟี่ฉบับอันตรายชีดเอาอีเวียดนามนึงปนองปอดดามีในชีพประวัติศาสตร์นั่นแหละบานตรำตรึงให้เอาเวียดนามนึงกับรบสัตจีมูลฐานนกขนมกามจีโขมนั่นอันนั้นก็จีไอทับบานเลยเฮ้ยนกขนมกาลาเทศนี่ยังกระทำเวียดนามไอ้ไหนขมายยืงรัฐบาลขมายยืงไอ้จีนไปย่อจนเราสนบอกขนมกะละที่สั่นนี่รถทับปีบาลมุ้ยกาปีไปย่อจนชิดขมายเม้นกาปีปฏิกรรมจีเม้นอาจัดฟิชเชอร์นาคาเอาเวียดนามนั่งกรุบสึกขมายกรรมจีโกมเรื่องมุ้ยเกาะเรียบช่องเสริมไม่เอาเมียกรรมจีโกมแต่จิตตึกในขมายยังนั่งไปจีจนขมายยังเอาตัวจีรัตไอกระดิบมุ้ยรถทับปีบาลกรรมจีไอเตรียมตีอันนั้นบานบ่ยืมมันเตรียมตีอยู่ตึกในมาไว้ก็ไอเตรียมตีไอจีรัตไอกระดิบปีบัวโมเดลเราไปพบลบเฉินแต่เล็กใจยุโรปเรียนนั้นปีบัวจนจีขมายยังกรรมจีโกมนั่งนั่งเฉินให้จีประกอบจีแต่จีตึกในจีลูกบดเอาเตยจีรัตไอกระดิบมุ้ยเดลมันมองคางกรรมจีมันเตยคางเวียดนามทั่วแบบนั้นบ้านจีรุ่งประสันบารัฐทับปีบาลมุ้ยดอลตุ่มเนี่ยตุ่มโน่บ้านนี้ทับจบสามจบตุ่มเนี่ยน้องเราวีขมายลือจนเฉียดดาวเพียรเต็กให้นักขมายครองขมายกระดาษดำใบอ่อยเมียนจัลนาสังกุมมวยสันที่มวยทีปีนอปีแต่ยื่นอันวอดอนุสัญญาไอโลมาร้อยหกสิบปมบุญจนเฉียดขมายครองใบยื่นคือยุลดำอมพิสัตการกลับตึกได้ครุบครองนั่งปราศตึกได้ระบกลุ่นเราที่นู่นหายกวาดไอฟุตบาทลุ่นไอยื่นมันจำใบตัวเฉลี่ยเฉลี่ยยื่นมันจำใบประกาศจัลนาที่คือกวาดทีมที่สุดในโครงการลุ่นเอาโดยไอกระดิบบอกลุ่นเมียนสมนุรบกประยมิดអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ៃដែលផ្ញើតាម Facebook ច្រើនណាស់ហើយសំណួរហ្នឹងគឺតម្រង់មកលោកបណ្ឌិតកែមលីតែម្ដងហើយស្ដៀងគ្នានឹងអ្វីដែលលោកបណ្ឌិតបានឆ្លើយមិញដែរប៉ុន្តែថាមិនចង់ឲ្យបង្កើតរដ្ឋឯករាជ្យទេគាត់បែបមិនបាននឹកឃើញចំណុចហ្នឹងឯងគាត់នឹកឃើញថាតើកម្ពុជាអាចដណ្ដើមយកកម្ពុជាក្រៅមកវិញបានឬទេឆ្លើយយ៉ាងខ្លីសិនលោកបណ្ឌិតបានឬមិនបានខ្ញុំមានសង្ឃឹមច្រើនបាទបាទប៉ុន្តែមានជំរើសច្រើនមុននឹងទៀមទាយកទៅជាយើងសន្យាចំពោះលោកអ្នកស្ដាប់ថាថ្ងៃណាមួយយើងនឹងទៅជែកគ្នាម្ដងទៀតថាធ្វើយ៉ាងម៉េចដើម្បីបានជែកកម្ពុជាក្រៅមកវិញថាអីយើងមានទាំងកត្តានយោបាយយើងមានទាំងកត្តាច្បាប់យើងមានទាំងកត្តាភូមិសាស្ត្រវិទ្យាសាស្ត្រប្រជាសាស្ត្រហើយកត្តាវប្បធម៌ទៅទៀតវត្តអារាមប្រពៃណីទំនៀមទម្លាប់យើងនៅច្រើនណាកាលណាគេយកទៅបដិងផ្ដោរបៀបរបបហ្នឹងគឺយើងអាចបដិងផ្ដោរបានដូចផ្លូវច្បាប់យើងមានផែនទីតម្កល់ទៅអង្គការសហជីវជាតិមែនទេហើយយើងមានតែប្រទេសមួយប្រទេសទី3មួយប្រគល់ឲ្យហើយអញ្ចឹងថាតើផ្លូវច្បាប់យ៉ាងណាដែរខ្ញុំគិតថាជំនាន់ហ្នឹងគឺមានន័យថារដ្ឋាភិបាលកម្ពុជាមិនបានប្រគល់ឲ្យទេប្រមានប្រទេសមួយភាឲ្យអញ្ចឹងបើសិនជាប្រទេសមួយបកលឲ្យអញ្ចឹងខ្ញុំអាចបកលអាមេរិកហ្នឹងទៅឲ្យចិនបានមែនទេហើយចិនអាចទៅគ្រប់គ្រងនឹងបានអត់បានទេតលអាមេរិកហ្នឹងបកលឲ្យដែរបាទ
បាទលោកនាងកញ្ញាជីទីមេត្រីតកតងទៅនឹងការចាប់ចងបំផិតបំភ័យចំពោះសិទ្ធិបច្ចេកទេសពីសំណាក់អ្នកកាន់អំណាចនៃក្រមគ្រួសារត្រកូលហ៊ុនវិញដែលបន្តរហូតមកដល់សប្តាហ៍ថ្ងៃនេះនឹងត្រូវបានលោកកែមលេចាត់ទុកថាជារបៀបធ្វើទុកបុកម្នេញទៅលើពលរដ្ឋខ្លួនឯងដោយគ្នាទៅនឹងវិធីសាស្ត្រដែលពួកខ្មែរក្រហមអនុវត្តដើម្បីចោទលាបពណ៌ទៅលើជនណាដែលអង្គការចង់កំទេចចោលបាទនេះគឺជាការវិភាគរបស់លោកបណ្ឌិតកែមលេក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីក្រេកាលពីថ្ងៃទី25ខែមេសាឆ្នាំ2016ទងទៅនឹងការប្រើប្រាស់តុលាការក្នុងការចាប់ចងអ្នកបញ្ចេញមតិក្រោមលេះញុះញង់និងបរិហាកេរ្តិ៍ជាដើមជារឿងជារឿងគួរឲ្យបារម្ភសម្រាប់សង្គមជាតិយើងពីព្រោះយើងធ្វើការប្រៀបធៀបសម័យប៉ុលពតដែលអស់ជិត2លានអ្នកហ្នឹងគឺដោយសារតែពាក្យពេចដែលលាបពណ៌ឲ្យយកទៅសម្លាប់ឧទាហរណ៍ដូចជាពួក17មេសាពួកសេអាឬក៏ក្បត់អង្គការឬក៏មានចំហត្រេតត្រោតអីអញ្ចឹងគឺគេអត់បានធ្វើការតាមដានត្រួតពិនិត្យរហេតុរផលទេគេយកទៅសម្លាប់ទី1អាហ្នឹងយើងឃើញហើយក្នុងស្ថានភាពបច្ចុប្បន្ននេះគឺពាក្យបរិហាគេពាក្យញុះញង់ពាក្យថាគ្រាន់តែនិយាយថាធ្វើបដិវត្តអីអញ្ចឹងយកទៅចាប់ដាក់ពន្ធនាគារប្តឹងផ្តល់បរិហាគេអីអញ្ចឹងខ្ញុំគិតថាជារឿងមួយដែលมันគួរកើតឡើងនៅក្នុងស្ថានភាពបច្ចុប្បន្ននេះពីព្រោះសិទ្ធិសេរីភាពគំនិតសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិក៏ទោះបីនៅក្នុងក្របខ័ណ្ឌណាក៏ដោយគេត្រូវការពីពីពួកគេត្រូវការរកគំនិតថ្មីថ្មីដើម្បីធ្វើការអភិវឌ្ឍហើយខ្ញុំគិតថាបើធ្វើរបៀបខាងប្រជាទេវាជារឿងការបង្ហាញនៅភាពកំសោយយកស្ថាប័នធំធំយកមកបដិងពីព្រោះអ្នកវិភាគអ្នកធ្វើអត្ថាធិប្បាយឬក៏អង្គការសង្គមវិលគឺជាអ្នកដែលជួយគណៈបកកណ្ដាលអំណាចទៅវិញឯងវាជួយនឹងជួយយ៉ាងម៉េចគឺជួយផ្ដល់នៅជ្រុងមួយដែលជាកត្តាអវិជ្ជមានថារដ្ឋាភិបាលធ្វើវិជ្ជមានមិនខ្វះអ្នកទៅសើមិនខ្វះអ្នកលើកជើងមិនខ្វះអ្នកបញ្ចោដើម្បីតំណែងដើម្បីបុណ្យស័ក្តិដើម្បីរស់ស៊ីឯងប៉ុន្តែអង្គការសង្គមស៊ីវិលអ្នកវិភាគឬអ្នកផ្ដល់ព័ត៌មាននឹងគឺស្វះស្វែងរកព័ត៌មានណាដែលអវិជ្ជមានដើម្បីប្រាប់ទៅរដ្ឋាភិបាលឯងរដ្ឋាភិបាលនឹងទទួលឱកាសពេញលេញសម្រាប់ធ្វើការកែតម្រូវកែសម្រួលឬក៏កែលម្អស្ថានភាពណាហើយម្យ៉ាងវិញទៀតអ្នកដឹកនាំដែលល្អគឺអ្នកដឹកនាំដែលមើលបានគ្រប់ជ្រុងមើលពីចំណុចល្អមើលពីចំណុចអវិជ្ជមានដើម្បីយកមកធ្វើសង្យោគហើយវាជាត្រីវិស័យសម្រាប់យកទៅធ្វើសេចក្តីសម្រេចកិច្ចខាងផ្នែកនយោបាយឬក៏ដឹកនាំប្រទេសសំខាន់អ្នកដែលធ្វើការវិភាគអ្នកដែលផ្ដល់ព័ត៌មានអង្គការសង្គមស៊ីវិលដែលជាកាយវិការជួយនឹងគឺវាគួរតែត្រូវបានការលើកទៅសារវាគួរតែត្រូវបានការលើកទឹកចិត្តដើម្បីឲ្យបន្តសកម្មភាពហើយវិភាគឬមួយក៏ផ្ដល់ព័ត៌មានបន្ថែមទៀតអាហ្នឹងបានជាអ្នកដឹកនាំដែលមានភាពវៃឆ្លាតនៅក្នុងការយកព័ត៌មានការគេងយកព័ត៌មានពីគ្រប់ជ្រុងដើម្បីធ្វើសេចក្តីសម្រេចចិត្តឲ្យមានភាពត្រឹមត្រូវហើយខ្ញុំគិតថាបាទលោកបណ្ឌិតខ្ញុំសង្កត់ទីពឹងតែយ៉ាងណាក៏ដោយចុះលោកប្រហែលជាបានជ្រាបប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយលោកមើលឃើញថានេះគឺជាការមូលបង្កាច់បង្ខូចកិត្តិយសគណៈបកប្រជាជនកម្ពុជាហើយលោកបានប្រកាសទៀតថានឹងមិនអត់ឱនដល់អ្នកណាទេខ្ញុំមើលទៅមនុស្សនៅក្នុងសង្គមដែលគាត់បញ្ចេញមតិគាត់បញ្ចេញនូវគំនិតអវិជ្ជមានពេលខ្លះគេថាមូលបង្កាច់ឬក៏បរិហាគេឬក៏មើងងាយប៉ុន្តែបើចេញទៅបើគេអវិជ្ជមានក៏ដោយប៉ុន្តែគេអត់អន់ឲ្យគេថាអានឹងគឺជាពាក្យធម្មតាយើងមិនគួរប្រកាន់គ្នាទៅវិញទៅមកអញ្ចឹងអាសេរីភាពនៅក្នុងការបញ្ចេញមតិនឹងយើងមិនត្រូវយកតុលាការយកមកប្រើទេយើងមិនត្រូវយកច្បាប់មកប្រើទេពីព្រោះអានឹងវាស្ថិតនៅក្នុងក្រមសីលធម៌ទូទៅបើសិនជាគាត់ធ្វើការជា NGO ឬក៏ជា MTV វាស្ថិតនៅក្នុងក្រមសីលធម៌វិជ្ជាជីវៈគេត្រូវការធ្វើការផ្សព្វផ្សាយគេត្រូវធ្វើការអប់រំនៅក្នុងសាលាក្នុងប្រព័ន្ធឬក៏ក្រៅប្រព័ន្ធគេមិនយកទៅប្រើប្រាស់ទៅជាដំណោះស្រាយតាមរយៈប្រព័ន្ធតុលាការទេខ្ញុំគិតថាខ្មែរយើងបើសិនជាធ្វើអញ្ចឹងមែនច្បាប់ទាំងឡាយដែលកើតចេញមកហ្នឹងគឺខ្វះនៅនយោបាយខ្វះនៅការបញ្យលហើយការបញ្យលនីមួយៗហ្នឹងត្រូវមានដែនកំណត់មិនចេះតែប្រើអំណាចយកទៅចាប់យកទៅចងយកទៅប្តឹងផ្ដាល់មនុស្សគ្រាន់តែជាតួអង្គ slot មួយខ្ញុំឧទាហរណ៍ដូចជាគេថតកុនអញ្ចឹងណាអ្នកនិពន្ធតួអង្គឬមួយក៏អ្នកថតអីនៅពេលដែលយើងថតមិនស៊ីចង្វាក់គ្នាឬក៏ថតមិនត្រូវយើងមិនគួរបន្ទោសលើអ្នកលើកភ្លើងទេពីព្រោះអ្នកវិភាឬក៏អង្គការសង្គមស៊ីវិលដែលជួយវាគ្រាន់តែជាអ្នកលើកភ្លើងប្រចាំឲ្យគេថតឲ្យបានត្រឹមត្រូវប៉ុន្តែបើតួសម្ដែងនឹងថតមិនត្រឹមត្រូវថតមិនចប់យើងបែរមកខឹងអ្នកលើកភ្លើងនឹងមិនត្រឹមត្រូវនៅពេលដែលពីពលរដ្ឋសម្ដែងមតិនៅសហរដ្ឋអាមេរិកអុកឡុកនៅសកម្មភាពរបស់សកម្មគណៈបកប្រជាជនហើយយើងយករបៀបខឹងគោមកវិញគាត់របៀបប្រើអារម្មណ៍នៅក្នុងការធ្វើសេចក្តីសម្រេចចិត្តជាតិអញ្ចឹងខ្ញុំគិតថាមិនទាន់ត្រឹមត្រូវទេបាទប
ាទតកតងទៅនឹងការបង្ក្រាបទៅលើអ្នកដែលហ៊ានរិះគន់ពីសំណាក់រដ្ឋអំណាចនៃក្រមគ្រូសាត្រកូលហ៊ុននេះលោកបណ្ឌិតកែមលីថារដ្ឋអំណាចនៃក្រមគ្រូសាត្រកូលហ៊ុននេះមិនត្រឹមតែបង្ក្រាបធ្វើទុកបុកម្នេញផ្ដាច់ផ្ដិលជីវិតអ្នកដែលនៅក្នុងសាយវិញប្រគល់ជាមួយគ្នាទេក្រមគ្រូសាត្រកូលហ៊ុននេះគឺធ្វើទុកបុកម្នេញធ្វើបាបទាំងអ្នកដែលឈរមើលពីក្រៅហើយនឹងអ្នកឃោនៅក្រៅសាយវិញនេះផងសាធារណជនបានជ្រួតជ្រាបអស់ហើយហើយខ្ញុំតែងតែនិយាយរឿងកំ្លែងមៃថៃសាន់ចាប់ផ្ដើមខំសកជាព្រោះណាមៃថៃសាន់ចាប់ផ្ដើមខំសកជាហ្នឹងខំតា Holy Field ទេប៉ុន្តែមៃថៃសាន់នេះចាប់ផ្ដើមខំទាំងអ្នកហូហើយនិងអ្នកសេខ្ញុំបារម្ភពូដែលមើលវៃបុកនៅតាមហាងកាហ្វេគាត់ថាមៃថៃសាន់ហក់ពីអាតាមទូទោះហ្នឹងមកខំសកជាទៀតរបស់គាត់ប្រកាយហូខ្ញុំចង់និយាយទៅលោកកែមលីលោកជាស្អីដែរនៅក្នុងបដាលនេះលោកជាអ្នកហូអ្នកមើលឬមួយអ្នកជួបរួមគ្នាជាទូទៅខ្ញុំគ្រាន់តែជាអ្នករូតវាំងណូនទេតួសំដែងតួលេងហ្នឹងគឺផ្សេងហើយបើសិនជាខំរូតវាំងណូនទៅគួរខ្មាស់អៀនណាបាទបាទតើមៃថៃសាន់អាចមកខំសកជាអ្នករូតវាំងណូនដែរទេខ្ញុំគិតថាប្រហែលជាមិនអាចទេគាត់គិតគាត់អាចមានភាពវៃឆ្លាតដែរបើសិនជាគាត់មកហក់មកខំអាអ្នករូបរាងនោះហ្នឹងគឺគាត់ល្ងងខៅបំផុតហើយបាទលោកនេះឮហើយលោកបណ្ឌិតកាមលីចាត់ទុកថាលោកជាអ្នករូបរាងនោះទេហើយបើសិនជាហក់មកខំអ្នកបើសិនជាវៃឆ្លាតគេនឹងមិនមកហក់ខំអ្នករូបរាងនោះទេហើយបើសិនជាហ៊ានហក់មកខំអ្នករូបរាងនោះហ្នឹងគឺជាអ្នកដែលល្ងងខ្លៅជាទីបំផុតបាទទោះជាយ៉ាងណាក៏ដោយចុះការវិភាគចុងក្រោយរបស់លោកបណ្ឌិតកែមលីគឺកើតឡើងតែ2ថ្ងៃគត់មុនពេលដែលគិតកោឆក់យកជីវិតលោកទៅការវិភាគរបស់លោកនោះគឺផ្ដោតទៅលើរបាយការណ៍មួយរបស់អង្គការ Global Witness លាតត្រដាងអំពីមុខរបររកស៊ីគេងយកប្រាក់ចំណេញរាប់រយលានដុល្លារពីសំណាក់កូនចៅនិងសមាជិកគ្រួសារនៃក្រុមគ្រួសារត្រកូលហ៊ុននេះតែម្ដងរបាយការណ៍របស់ Global Witness នោះមានចំណងជើងថា Hostile Takeover រៀបរាប់អំពីការកដោបកដាប់ចំនួនធំធំសពសារពើនៅកម្ពុជាពីសំណាក់ក្រុមគ្រួសារត្រកូលហ៊ុនរបាយការណ៍នោះរកឃើញថាក្រុមគ្រួសារត្រកូលហ៊ុនមានលុយសរុបទាំងអស់ប្រមាណពី500លានដុល្លារសហរដ្ឋអាមេរិកទៅ1000លានដុល្លារសហរដ្ឋអាមេរិកម្នាក់ម្នាក់គ្រប់គ្រងក្រុមហ៊ុនធំធំនិងប្រកបរបររកស៊ីស្ទើរគ្រប់ប្រភេទរាប់តាំងពីដំណដីអ្នកស្រុករត់ពុនឆ្នាំញៀនជួលហ៊ុនបើកបនលបែងស៊ីសងនិងជាម្ចាស់ក្រុមហ៊ុនស្ទើរគ្រប់មុខទាំងអស់ចំនួនជាង100ក្រុមហ៊ុននៅប្រទេសកម្ពុជារាប់តាំងពីក្រុមហ៊ុនស្រោមអនាម័យគ្រឿងស្រវឹងគ្រឿងសម្អាងក្រុមហ៊ុននាំស្រូវអង្គរក្រុមហ៊ុនអគ្គិសនីទូរស័ព្ទប្រព័ន្ធផ្សព្វផ្សាយក្រុមហ៊ុនរុករករ៉ែកាប់ឈើវងខ្សាច់ជាដើមរបាយការណ៍របស់ Global Witness សរសេរថាដោយសារតកូលហ៊ុនកដោបកដាប់សេដ្ឋកិច្ចស្ទើរគ្រប់មុខបែបនេះពលរដ្ឋខ្មែរដែលជាអ្នករងគ្រោះពីក្រុមគ្រួសារតកូលហ៊ុននេះសោះបែរជានាំគ្នាផ្ដល់ប្រាក់ចំណេញទៅឲ្យក្រុមគ្រួសារនេះមួយថ្ងៃដល់ទៅ2ដង3ដងឯនោះមូលហេតុគឺដោយសារពួកគេពិបាកនឹងជៀសផុតពីការចំណាយទៅលើមុខតំណែងទាំងឡាយដែលសុទ្ធតែគ្រប់គ្រងដោយក្រុមគ្រួសារតកូលហ៊ុនបន្តិចម្ដងលោកបណ្ឌិតកែមលីហើយទាំងអង្គការ Global Witness មើលឃើញថាប្រទេសកម្ពុជាទាំងមូលធ្លាក់ចូលក្នុងកណ្ដាប់ដៃរបស់ក្រុមគ្រួសារត្រកូលហ៊ុននេះទាំងអស់លោកបណ្ឌិតកែមលីដែលជាអ្នកស្រាវជ្រាវខ្លួនឯងស្រាប់ចាត់ទុករបាយការណ៍នោះថាអាចយកជាការបានលោកវិភាគបន្ថែមថាការពិតកូនចៅរបស់លោកហ៊ុនសែនអាចមានលុយមានមុខរបរច្រើនជាងការរកឃើញរបស់ Global Witness នេះតទៅទៀតតាមពិតទៅអង្គការ Global Witness នេះបានចេញរបាយការណ៍3សំខាន់របាយការណ៍ទី1ដែលចេញនៅឆ្នាំ2007ដែលមានកម្រាស់ប្រហែលជា94ទំព័ររបាយការណ៍ហ្នឹងគេនិយាយអំពី family tree គេហៅថាក្រុមខ្សែស្រឡាយអ្នកលួចជាតិបាទរបាយការណ៍បាទតាក់ទងទៅនឹងភាគច្រើនគឺក្រុមហ៊ុនកាប់ឈើនឹងចេញលើកទី2ដែលខ្ញុំមើលឃើញគឺ2009ដែលមានកម្រាស់ប្រហែលជា60ទំព័រហើយជាទូទៅរបាយការណ៍នីមួយៗខ្ញុំតាមមើលថាឯកសារយោងពីព្រោះឯកសារយោងនឹងសំខាន់ឯកសារយោងរបាយការណ៍ទី1មានរហូតដល់440ឯកសារជាប្រភពហើយឯកសារទី2 429ប្រភពហើយយើងតាមដានលម្អិតថាតើប្រភពនីមួយៗនឹងមកពីណាហើយគាត់យកមកពីណាទៅសេបយ៉ាងដូចម្ដេចវិធីសាស្ត្រយ៉ាងដូចម្ដេចហើយថ្មីនេះគឺមាន41ទំព័រទេប៉ុន្តែមានឯកសារយោងរហូតដល់371ឯកសារហើយនៅក្នុងនោះមាន table បាទនេះថាមានតារាងក្រុមហ៊ុននីមួយៗបាទមានឈ្មោះអីអ្នកណាកាន់កាប់ហើយបានមាន capital បាទនេះថាមានហ៊ុនប្រមាណឆ្នាំណាហើយឯកសារយោងហ្នឹងគឺយកមកពីណាភាគច្រើននៅក្រុមហ៊ុននីមួយៗនេះយកមកពីការចុះបញ្ជីសារសាជីវកម្មរបស់ក្រសួងពាណិជ្ជកម្មទៅទៀតអញ្ចឹងក្រុមហ៊ុននេះវាអត់មានវាមិនមែនក្រុមហ៊ុនដែលថាអត់
ក្រុមហ៊ុនខ្មោចទេបាទនេះថាក្រុមហ៊ុននេះមាននៅក្នុងប្រទេសកម្ពុជាហើយប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាប៉ុន្តែក្នុងរបាយការណ៍នេះគាត់បានប្រាក់ឈ្មោះនីមួយៗហើយមកខ្ញុំមើលទៅខ្ញុំមិនទាន់និយាយអំពីភាពពិតនៃរបាយការណ៍ទេណាប៉ុន្តែវិធីសាស្ត្រមួយមួយដែលជាលក្ខណៈអន្តរជាតិអញ្ចឹងហើយមានការសរសេរមានឯកសារយោងច្រើនមានណូតច្រើនហើយភាគច្រើននៅក្នុងឯកសារយោងនឹងមានកុកត្រាមានស្អីគ្រប់មុខណាមានលេខកូដលេខអីទាំងអស់អញ្ចឹងខ្ញុំមើលសំខាន់គឺមិនមែនជាឯកសារធម្មតាដែលយើងធ្វើការសិក្សាស្រាវជ្រាវធម្មតាទេវាមានស្តង់ដារខ្ពស់ទី1ទី2ខ្ញុំគិតថាបើយើងនិយាយពីបើទោះបីជារឿងនឹងវាអាក្រក់ឬក៏វាល្អយ៉ាងណាប៉ុន្តែវាមានប្រយោជន៍សម្រាប់អ្នកជំនួញនៅក្នុងស្រុកក្តីនៅក្រៅស្រុកក្តីក្នុងការធ្វើសេចក្តីសម្រេចចិត្តថាតើគាត់បន្ថែមទុនរបស់គាត់ដើម្បីធ្វើការសហការជាមួយក្រុមហ៊ុនទាំងអស់នោះទេឬមួយក៏គាត់ត្រូវដកក្រុមហ៊ុនគាត់ចេញគាត់សម្រេចចិត្តថាធ្វើការអូស៊ីនៅស្រុកខ្មែរឬទេបន្ថែមទៀតទេឬមួយក៏យើងដកចេញអាហ្នឹងគឺមានប្រយោជន៍សម្រាប់ក្រុមហ៊ុនធ្វើសេចក្តីសម្រេចចិត្តពីព្រោះទិន្នន័យនេះជាទិន្នន័យមួយដែលល្អហើយមិនងាយរកទេទិន្នន័យនេះណាហើយខ្ញុំមើលឃើញរបាយការណ៍នេះវាລະបៀបជា underestimate បាទនេះថាវាទៀបជាងស្ថានភាពជាក់ស្ដែងទៅទៀតពីព្រោះដូចធម្មតាកាលណាយើងរស់ស៊ីមិនត្រឹមត្រូវវាមិនចេញមកទាំងអស់ទេដូចខ្ញុំជឿឧទាហរណ៍ដូចត្រីដែលនៅក្នុងទឹកបើយើងឃើញលោតមកត្រី410យើងមិនសន្និដ្ឋានថាត្រីនឹងមាន410ហ្នឹងទេបាទណាហើយបើសិនណាកាលនីតម្លៃនេះមានតែ200លានដុល្លារឬក៏400លានដុល្លារវាមិនប្រកាសថាមានប៉ុណ្ណឹងទេពីព្រោះនេះវាមាននៅក្នុងបញ្ជីបាទនេះថាមាននៅលើតុតែម្ដងប៉ុន្តែក្រោមតុអានឹងរឿងមួយទៀតទី2វាសំខាន់ដែរសម្រាប់ជាសារដល់ប្រជាពលរដ្ឋដូចនៅថៃអញ្ចឹងក្រុមហ៊ុន Thaksin បងប្អូន Thaksin ហ្នឹងក៏ច្រើនដែរពេលគាត់ធ្វើនយោបាយរំដីតែសំខាន់គឺប្រជាពលរដ្ឋថៃបោះឆ្នោតឲ្យ Thaksin បន្តឬមួយក៏បោះឆ្នោតធ្លាក់ដូចគ្នានេះដែរវត្តមានចេះគឺសំខាន់ប្រជាពលរដ្ឋហ្នឹងគាត់គ្រប់គ្រងទេបើសិនជាតកូលមួយមានក្រុមហ៊ុនច្រើនរុស៊ីគ្រប់មុខអញ្ចឹងហើយនៅក្នុងតំណែងនៅក្នុងអំណាចទៅទៀតណាបើសិនជាអ្នកហ្នឹងគាត់ថាអាហ្នឹងអត់អីទេគាត់បន្តគ្រប់គ្រងទៀតអាហ្នឹងគាត់ត្រូវទៅគ្រប់គ្រងទៀតប៉ុន្តែបើគាត់អ្នកផ្សេងក៏ថាអត់កើតទេក្រុមហ៊ុនច្រើនអញ្ចឹងបាទណាធ្វើនយោបាយរដ្ឋមន្ត្រីកូននយោបាយរដ្ឋមន្ត្រីអញ្ចឹងឧទាហរណ៍ណាគាត់អាចអត់បន្តអត់គ្រប់គ្រងអានឹងជាសិទ្ធិអំណាចហើយមួយទៀតសំខាន់គឺរបាយការណ៍នេះខ្ញុំគិតថារដ្ឋាភិបាលក៏ត្រូវតែទទួលស្គាល់ថាវាមានសារៈសំខាន់ក្នុងការស្វែងយល់ក្រុមហ៊ុនមួយមួយថាតើក្រុមហ៊ុននឹងវាពិតប្រាកដឬទេហើយធ្វើការបកស្រាយទៅដល់ប្រជាពលរដ្ឋនៅក្នុង114ក្រុមហ៊ុនហ្នឹងឧទាហរណ៍ហើយក្រុមហ៊ុននឹងមានចែកចេញជាផ្នែកល្អខ្ញុំឃើញមានពាណិជ្ជកម្មមានហិរញ្ញវត្ថុមានទេសចរឬមួយក៏សំណង់អីជាដើមឡាក់ប្រសិនបើក្នុងករណីនេះបើនិយាយពីផលវិបាកវិញបាទកាលណាយើងនៅក្នុងតំណែងក្នុងនាមជាគោលនយោបាយរដ្ឋមន្ត្រីតំណែងជាយោធាតំណែងជាអីអញ្ចឹងនៅពេលដែលអ្នកដតីចង់រស់ស៊ីប្រកួតប្រជែងដូចគ្នាគឺពិបាកនឹងធ្វើការប្រកួតប្រជែងទី1ទី2ពិបាកទៅដល់មន្ត្រីសាធារណៈដែលគាត់ចង់ចាប់បងពុនបងអីទៀតគាត់នៅតំណែងបើសិនជាគាត់ហ៊ានចាប់ប្រទេសប្រដាឲ្យបងពុនប្រេះប្រាស់បើសិនជាក្រុមហ៊ុននឹងមិនបងពុនទៅវិញមិនក្រុមហ៊ុនបងពុនវិញម៉េចណាក្រុមហ៊ុននឹងអត់បងពុនទៅវិញចាប់ប្រទេសប្រដាធ្លាក់ពីតំណែងធ្លាក់ពីអីហ្នឹងអញ្ចឹងអានឹងមានការលំបាកអានឹងបើយើងនិយាយពីនិយមន័យរបស់អន្តរជាតិថា conflict of interest បានន័យថាតំណោះផលប្រយោជន៍ហើយបើយើងនិយាយអំពីនិយមន័យនៃអង្គពុករលួយរបស់អង្គការតម្លាភាពវិញគឺជាប្រភេទអង្គពុករលួយមួយដែរបាទបាទលោកនាងកញ្ញាជាទីមេត្រីបាទនេះគឺជាការវិភាគចុងក្រោយរបស់លោកបណ្ឌិតកែមលីការវិភាគរបស់លោកនេះគឺធ្វើឡើងនៅថ្ងៃសុក្រទី8ខែកក្កដាឆ្នាំ2010